សិល្បករនេះដល់ល្បីឈ្មោះត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី6 ខែកក្កដាឆ្នាំ1999លោកបណ្ឌិតកែមលីអ្នកវិភាគដ៏ល្បីល្បាញត្រូវគេបាញ់សម្លាប់នៅថ្ងៃទី10 ខែកក្កដាឆ្នាំ2016ពួកគាត់ទាំងនោះត្រូវមហាជនគោរពស្រឡាញ់ហើយចាត់ទុកមរណភាពរបស់ពួកគាត់ថាជាការបាត់បង់ធនធានជាតិដ៏កម្រទោះបីជាពួកគាត់ត្រូវគេបាញ់សម្លាប់ខ្លះអស់រយៈពេល21ឆ្នាំខ្លះ19ឆ្នាំនិងខ្លះទៀត2ឆ្នាំទៅហើយក្តីក៏អាជ្ញាធរនៅតែមិនទាន់ពេញមុខរកឃាតករពិតដើម្បីផ្ដល់យុត្តិធម៌ដល់ពួកគាត់និងគ្រួសារនៅឡើយតើអាជ្ញាធរពិតជាខ្វះសមត្ថភាពឬមួយក៏អ្នកសម្លាប់ឬបញ្ជាឲ្យសម្លាប់គឺជាមេធំរបស់អាជ្ញាធរនោះតែម្ដងលើកលែងទៅរឿងរ៉ាវអ្នកស្រីពិសិដ្ឋពីលីកាអ្វីត្បិតតែមានការសង្ស័យថាអ្នកនៅពីក្រោយឃាតកម្មទាំងនេះគឺជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលក៏ដោយក៏នៅមិនទាន់មាននរណាម្នាក់ហ៊ានបញ្ចេញឈ្មោះដោយមានភ័ស្តុតាងអមជាមួយជាសាធារណៈនៅឡើយក្នុងករណីអ្នកស្រីពិសិដ្ឋពីលីកាវិញទស្សនាបតី Express នៅក្នុងអត្ថបទមួយដែលមានចំណងជើងជាភាសាបារាំងថា Révélation sur un crime d'État ដែលប្រែថាការលាតត្រដាងនៅអក្រិតកម្មដែលបង្កឡើងដោយភ្នាក់ងាររដ្ឋចុះផ្សាយកាលពីថ្ងៃទី7 ខែតុលាឆ្នាំ1999បានចោទចំតែម្ដងថាអ្នកស្រីប៊ុនរ៉ានីភរិយារបស់លោកហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យគេសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាទស្សនាបតីហ៊ានចុះផ្សាយបែបនេះដោយផ្អែកទៅលើភស្តុតាងមួយចំនួនដូចជាសៀវភៅកំណត់ហេតុរបស់អ្នកស្រីពិសិដ្ឋពីលីការៀបរាប់រឿងរ៉ាវស្នេហារបស់នាងជាមួយលោកហ៊ុនសែនកំណត់ឬដងស្នេហាសរសេរដោយដៃផ្ទាល់របស់លោកហ៊ុនសែនផ្ញើទៅអ្នកស្រីពិសិដ្ឋពីលីកាដែលទស្សនាបតីអះអាងថាបញ្ជារបស់លោកហ៊ុនសែនមែនបន្ទាប់ពីទស្សនាបតីផ្ទៀងផ្ទាត់ជាមួយសម្លេងដៃដទៃទៀតរបស់លោកហ៊ុនសែនការសម្ភាសជាមួយសាក្សីដែលអះអាងថាអ្នកស្រីពិសិដ្ឋពីលីកាផ្ទាល់ជាអ្នកប្រាប់មុននឹងក្រោយការបាញ់ប្រហារថាគឺភរិយាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យសម្លាប់និងវត្ថុតាងមួយចំនួនទៀតដែលលោកហ៊ុនសែនបន្សល់ទុកនៅផ្ទះមួយនៅតាខ្មៅទីដែលលោកហ៊ុនសែនណាត់ជួបរួមស្នេហាជាមួយអ្នកស្រីពិសិដ្ឋពីលីកាទាំងលោកហ៊ុនសែននិងភរិយាលោកបានបដិសេធការចុះផ្សាយចោទប្រកាន់របស់ទស្សនាបតី Express ហើយថែមទាំងចោទតបទៅវិញថាការចុះផ្សាយរបស់ទស្សនាបតីគឺមានចេតនានយោបាយរៀបចំឡើងដោយក្រុមលោកសំរងស៊ីទៅបិទប្អូនថ្លៃស្រីរបស់លោកសំរងស៊ីធ្វើការនៅទស្សនាបតី Express នេះលោកហ៊ុនសែនថែមទាំងគម្រាមប្តឹងទស្សនាបតីពីបទបរិហាកេរ្តិ៍ថែមទៀតផងអ្នកស្រីពិសិដ្ឋពីលីកាគឺជាសិល្បករនីដែលមានពហុជំនាញដ៏កម្រមួយរូបនៅកម្ពុជាអ្នកស្រីគឺជានាដការីរបាំព្រះរាជទ្រព្យដែលបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យវិចិត្រសិល្បៈដោយមានសម្រស់ល្អត្រកាលពីធម្មជាតិអ្នកស្រីក៏ជាតារាឯកភាពយន្តនិងជាតួសម្ដែងការ៉ាអូខេដ៏ពេញនិយមក្រៅពីនេះអ្នកស្រីក៏ចេះច្រៀងផងដែរអ្នកស្រីត្រូវខ្មាញ់កំភ្លើងបាញ់ចំនួន3គ្រាប់កាលពីថ្ងៃទី6 ខែកក្កដាឆ្នាំ1999នៅម្ដុំផ្សារអូរស័យគ្រាដែលអ្នកស្រីកំពុងឈររកទិញកង់ជាមួយក្មួយស្រីអាយុ7 ឆ្នាំម្នាក់នៅក្នុងសៀវភៅកំណត់ហេតុដែលគេអះអាងថាជាស្នាដៃរបស់អ្នកស្រីពិសិដ្ឋពីលីកាសរសេរយ៉ាងលម្អិតរៀបរាប់ពីស្នេហាក្រៅអាពាហ៍ពិពាហ៍របស់នាងនិងលោកហ៊ុនសែននិងពីការបែកបាក់ពីលោកហ៊ុនសែនវិញព្រមទាំងពីការគំរាមដល់ជីវិតពីសំណាក់លោកស្រីប៊ុនរ៉ានីហ៊ុនសែនតាមការលួចឲ្យដឹងពីលោកហុកឡងពីផងយោងតាមសៀវភៅកំណត់ហេតុនោះអ្នកស្រីពិសិដ្ឋពីលីកាសរសេរថាកាលពីថ្ងៃទី11 ខែមេសាឆ្នាំ1999វេលាម៉ោង 3 រសៀលលោកហ៊ុនសែនទូរស័ព្ទប្រាប់នាងថាប្រពន្ធលោកហាមមិនឲ្យតាក់ទងជាមួយនាងទៀតឡើយនិងថាឲ្យបដិសេធរាល់រឿងរ៉ាវដែលកើតឡើងបន្ទាប់ពីបានទទួលទូរស័ព្ទផ្ដាច់ស្នេហ៍នេះមកអ្នកស្រីពិសិដ្ឋពីលីកាគ្រាន់គ្រាបេះដូងហើយបង្ហាញពីការជឿចាប់របស់នាងតាមការសរសេរក្នុងសៀវភៅកំណត់ហេតុជារៀងរាល់ថ្ងៃខ្ញុំតែងតែទិញចាំទូរស័ព្ទស្ទើរបែកខ្លាំងប្រមាថខ្ញុំកាត់ចិត្តមិនដាច់សោះខ្ញុំតែងអង្គុយសញ្ជឹកគិតខ្ញុំស្ទើរខ្លាចជាមនុស្សវិកលចរិតទៅហើយខ្ញុំបានសរសេរជាកំណាព្យបានយ៉ាងច្រើនឃ្លាដែលចេញពីចិត្តខ្ញុំស្រក់ទឹកភ្នែករាល់ថ្ងៃគិតឃើញតែរឿងជឿចាប់ប្រចាំជីវិតទន្ទឹមនឹងចំបែងចេះត្បិតបែកបាក់ស្នេហ៍សៀវភៅកំណត់ហេតុក៏បានចុះថាលុយរបស់នាងនៅធនាគារកាណាឌីយ៉ាក៏ត្រូវគេបិទមិនឲ្យមានដំណើរការព្រោះមានបញ្ជាពីលោកស្រីប៊ុនរ៉ានីមិនអនុញ្ញាតឲ្យទេព្រោះគេថាគឺជាលុយរបស់ប្តីគេនាងបន្តថាទឹកប្រាក់សរុបចំនួន$200,000បើកបានតែ$50,000ស្នេហាក៏បែកបាក់ប្រាក់ក៏ត្រូវគេបង្កកបន្ថែមលើនេះជីវិតនាងក៏ត្រូវគេគំរាមកំហែងកំណត់ហេតុចុះថ្ងៃទី10 ខែឧសភាឆ្នាំ1999ឲ្យដឹងថាម៉ោង 9:15 នាទីព្រឹកលោកអគ្គនាយកនគរបាលជាតិហុកឡង់ស៊ីបានហៅខ្ញុំទៅជួបនៅខៀនស្វាយកន្លែងមួយស្ងាត់គឺភោជនីយដ្ឋានមួយគាត់បាននិយាយប្រាប់ថាឲ្យខ្ញុំគេចខ្លួនទៅ
ណាមួយរយៈសិនទៅព្រោះលោកជំទាវបុត្រនេះហ៊ុនសែនកំពុងខឹងខ្លាំងណាស់បងដល់ផ្ដាច់ជីវិតខ្ញុំទៀតខ្ញុំភ័យណាស់តែនៅទុកស្មារតីខំមាត់សម្រាប់ទឹកភ្នែកដោយមិននឹកស្មានថាខ្ញុំត្រូវចាញ់បោកគេធ្ងន់ធ្ងរដល់ថ្នាក់នេះសោះខ្ញុំបងចិត្តខ្លាំងព្រោះពុំបានលួចខ្លួនជាមួយសម្ដេចហ៊ុនសែនទេគឺស្រឡាញ់គ្នាដូចប្តីប្រពន្ធតែខ្ញុំល្ងងពេកហើយដែលជឿសម្ដីគេព្រោះខ្ញុំពុំដែលចាញ់បោកអ្នកណាម្នាក់សោះនេះជាលេខរៀនទី1ដែលធ្វើឲ្យខ្ញុំបានស្គាល់លើមនុស្សអស់ចំនួនដែរខ្ញុំគិតថាមិនដឹងជាគេទុកឲ្យខ្ញុំរស់ឬក៏ឲ្យស្លាប់ទេព្រោះផែនដីនេះគេជាអ្នកគ្រប់គ្រងខ្ញុំមានតែព្រះនឹងធ្វើបន់ដើម្បីសងទៅគេទុកទល់ជាមួយគេតែប៉ុណ្ណោះពីខែក្រោយមកគឺនៅថ្ងៃទី6ខែកក្កដាអ្នកស្រីពិសិដ្ឋពីរិកាក្នុងវ័យ34ឆ្នាំត្រូវគេបាញ់ចាំ3គ្រាប់មួយគ្រាប់ធ្លាយទីខ្នងទើពោះពីរគ្រាប់ទៀតមានជាប់នៅខ្នងអ្នកស្រីត្រូវបងប្អូនដឹកទៅព្យាបាលនៅមន្ទីរពេទ្យកាឡម៉ែជាបន្ទាន់គឺនៅតាមផ្លូវទីកន្លែងកើតហេតុទៅមន្ទីរពេទ្យនេះហើយដែលក្មួយស្រីរបស់អ្នកស្រីដែលរងរបួសដៃហើយដែលគេទន្ទឹមនឹងអ្នកស្រីក្នុងរថយន្តដែរនោះអះអាងប្រាប់ទស្សនាវដ្តីអេកស្ប្រេសថាអ្នកស្រីពិសិដ្ឋពីរិកាខំត្រឡប់ប្រាប់នាងថាគឺលោកស្រីបុរនីហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងការបាញ់ប្រហារនេះការរៀបរាប់របស់ក្មួយស្រីអ្នកស្រីពិសិដ្ឋពីរិកាឈ្មោះសារ៉ែនសេរីមានស៊ីសង្វាក់គ្នាទៅនឹងការអះអាងរបស់លោកហេងពៅអតីតស្នងការនគរបាលរាជធានីភ្នំពេញនៅក្នុងបទសម្ភាសន៍ដោយឡែកមួយទៀតជាមួយទស្សនាវដ្តីអេកស្ប្រេសលោកហេងពៅបញ្ជាក់ថារឿងរ៉ាវអំពីលោកជំទាវប៊ុនរ៉ានីជាអ្នកបញ្ជាឲ្យគេបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីរិកាគឺជារឿងពិតលោកហេងពៅប្រាប់ទស្សនាវដ្តីអេកស្ប្រេសថាក្នុងនាមជាអ្នកទទួលខុសត្រូវក្នុងការស្រាវជ្រាវអក្រិតកម្មកម្រិតធ្ងន់លោករកឃើញថាដំបូងឡើយលោកហុកឡុងទីមានទំនាក់ទំនងជាមួយអ្នកស្រីពិសិដ្ឋពីរិកាបន្ទាប់មកលោកហុកឡុងទីក៏ណែនាំអ្នកស្រីពិសិដ្ឋពីរិកាទៅលោកហ៊ុនសែនលោកហេងពៅប្រាប់ទស្សនាវដ្តីអេកស្ប្រេសបន្តថាពេលរឿងនេះលេចលឺដល់លោកស្រីប៊ុនរ៉ានីហ៊ុនសែនលោកស្រីខឹងជាខ្លាំងលោកហុកឡុងទីក៏សន្យានឹងលោកស្រីប៊ុនរ៉ានីថាខ្លួននឹងបំបែកអ្នកស្រីពិសិដ្ឋពីរិកាពីលោកហ៊ុនសែនវិញឲ្យបានលោកហេងពៅផ្ដល់បទសម្ភាសន៍ទៅឲ្យទស្សនាវដ្តីអេកស្ប្រេសនេះកាលពីខែសីហាឆ្នាំ2006គ្រាដែលលោកត្រូវគេដកតំណែងពេលនេះលោកហេងពៅកំពុងជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសររាល់ពេលដែលទស្សនាវដ្តីអេកស្ប្រេសចុះផ្សាយរឿងរ៉ាវតាក់ទងទៅនឹងការបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីរិកាមន្ត្រីដែលស្និទ្ធនឹងគ្រួសារលោកហ៊ុនសែនតែងគំរាមប្តឹងជានិច្ចក៏ប៉ុន្តែរហូតមកទល់ពេលនេះលោកហ៊ុនសែននិងភរិយារបស់លោកមិនត្រូវបានគេដឹងថាបានដាក់ពាក្យប្តឹងទស្សនាវដ្តីនោះឡើយខាងទស្សនាវដ្តីអេកស្ប្រេសវិញក៏នៅតែប្រកាន់ជំហរមិនងាករាយចំពោះអត្ថបទរបស់ខ្លួនហើយអះអាងថាខាងទស្សនាវដ្តីមានសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនមួយចំនួនដែលជាភស្តុតាងផ្សារភ្ជាប់លោកហ៊ុនសែនទៅនឹងស្នេហាលួចលាក់របស់លោកនិងអ្នកស្រីពិសិដ្ឋពីរិកាថែមទៀតផងទោះបីជា19ឆ្នាំបានកន្លងផុតទៅហើយជាពិធីសម្រាប់អ្នកស្រីពិសិដ្ឋពីរិកានៅមិនទាន់មានពន្លឺអ្នកដែលដឹងរឿងរ៉ាវពិតពីច្រើននៅមានជីវិតនៅឡើយក្នុងចំណោមនោះអ្នកខ្លះត្រូវជាប់ឃុំឃាំងអ្នកខ្លះទៀតទៅរស់នៅក្រៅប្រទេសមិនទាន់ហ៊ានចេញមុខនិយាយការពិតដើម្បីរក្សាសុវត្ថិភាពផ្ទាល់ខ្លួននិងគ្រួសារក្នុងខណៈដែលតួឯកតួអង្គផ្ទាល់ក្នុងរឿងកិច្ចកម្មនេះមួយចំនួនកំពុងតែមានអំណាចពេញដៃនៅឡើយទោះជាយ៉ាងណាក៏ដោយសាច់ញាតិរបស់អ្នកស្រីពិសិដ្ឋពីរិកាសច្ចាថាថ្ងៃណាមួយពួកគាត់នឹងមានឱកាសអាចលាតត្រដាងនៅរឿងរ៉ាវនានាពាក់ព័ន្ធនឹងកិច្ចកម្មនេះឲ្យសាធារណជនបានដឹងដោយផ្ទាល់ដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកស្រីពិសិដ្ឋពីរិកាខ្ញុំជុនចាន់បុតអាស៊ីសេរី Washington ចាលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសង្គមស៊ីវិលដែលធ្វើការងារជំនួយដល់ផ្នែកកសិកម្មមានគម្រោងចងក្រងផែនការមេមួយជួយដល់កសិករដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធកសិកម្មសម្រាប់កសិករយកទៅអនុវត្តឲ្យបានជោគជ័យនិងឈានទៅកាត់បន្ថយភាពក្រីក្រចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីការចងក្រងផែនការមេដើម្បីអភិវឌ្ឍកសិកម្មនេះនៅពេលបន្តិចទៀតចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍នៅឯខេត្តមណ្ឌលគិរីវិញម្ដងក្រុមជនជាដើមភៀសតិចភ្នងខេត្តមណ្ឌលគិរីក្រុងប្តឹងអភិបាលស្រុកអូរាំងលោកសៀកមនីទៅអង្គភាពប្រឆាំងអំពើពុករលួយនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតពីករណីរំលោភដីព្រៃអភិរក្ស300ហិកតាស្ថិតនៅក្នុងដែនជម្រកសត្វព្រៃភ្នំណាមលាសហគមន៍ថាពួកគេមានភស្តុតាងនិងឯកសារច្បាស់លាស់ដែលបង្ហាញថាអភិបាលស្រុករូបនេះបានយកតួនាទីរំលោភយកដីព្រៃអភិរក្សនៅខុសច្បាប់ហើយការដាក់ពាក្យប្តឹងនេះនឹងធ្វើឡើងយ៉ាងយូរបំផុតត្រឹម2សប្តាហ៍ទៀតចាប់ពីរដ្ឋធានី Washington លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នង2នាក់រស់នៅឃុំប៊ូស្រាស្រុកពេជ្ររដាដែលតំណាងឲ្យជនជាតិដើមភាគតិចភ្នងជាង300គ្រួសារក្រុងប្រឹងអភិ
បាលស្រុកអូរ៉ាំងលោកសៀកមុនីទៅអង្គភាពប្រឆាំងអំពើពុករលួយក្រសួងមហាផ្ទៃក្រសួងដែនដីរដ្ឋសភានិងព្រឹទ្ធសភាដើម្បីឲ្យស្ថាប័នកម្ពុជាថ្នាក់ជាតិទាំងនេះចូលអន្តរាគមន៍ករណីអភិបាលស្រុកអូរ៉ាំងរូបនេះបានចាប់យកដីព្រៃអភិរក្សប្រមាណ300ហិកតាមកគ្រប់គ្រងជាទ្រព្យសម្បត្តិឯកជននៅបំពេញច្បាប់តំណាងជនជាតិដើមភាគតិចក្នុងលោកក្រៅដុល្លារឲ្យដឹងថ្ងៃទី1កុម្ភៈថាអភិបាលស្រុកអូរ៉ាំងលោកសៀកមុនីបានរំលោភយកដីព្រៃអភិរក្សស្ថិតនៅចំណុចទួលស្លីភូមិប៉ូលេសឃុំដាក់ដាំចំនួន300ហិកតាលោកថាស្មានឃុំដាក់ដាំបានបោះត្រាលើលិខិតស្នើសុំកាន់កាប់ដីធ្លីនៅក្នុងព្រៃអភិរក្សទំហំ300ហិកតានោះឲ្យអភិបាលស្រុករុងនេះស្របពេលដែលប្រជាពលរដ្ឋមួយចំនួននៅតំបន់នោះកំពុងតែមានចំនួនដីធ្លីជាមួយអភិបាលស្រុករុងនេះលោកអំពាវនាវឲ្យក្រសួងមហាផ្ទៃនិងអង្គភាពប្រឆាំងអំពើពុករលួយចុះស៊ើបអង្កេតរឿងនេះឲ្យបានត្រឹមត្រូវនិងយុត្តិធម៌ដើម្បីសង្គ្រោះព្រៃអភិរក្សដែលកំពុងរងការរំលោភបំពានគេហៅថានៅចំណុចទូស្វាយហ្នឹងនៅគេហៅហត់8ដែលមាន300ហិកតាហ្នឹងដែលមានទំនាស់ជាមួយប្រជាពលរដ្ឋបងប្អូនជនជាតិចាមបាទបងប្អូនជនជាតិចាមគាត់ទៅប្រឹងសិស្សវិញហ្នឹងគាត់ថាគាត់ប៉ះផ្ទុយគាត់សុំទៅរួលគេមិនជាមនីនេះគាត់អត់មិនព្រមគាត់ថាអត់ទេដីខ្ញុំគឺដីខ្ញុំអញ្ចឹងណាការបញ្ជាក់របស់លោកស្មានខុំគាត់ថាលោកស្មានខុំថាគាត់ធ្លាប់សញ្ញាគេឲ្យបោះត្រាឲ្យលោកជាមនីហ្នឹងដីចំណុចហ្នឹង300ហិកតាជនជាតិដើមភាគតិចក្នុងម្នាក់ទៀតដែលចូលរួមប្តឹងអាជ្ញាធរស្រុកគឺលោកកឡានធោថ្លែងថាដីព្រៃអភិរក្សដែលអាជ្ញាធរស្រុករំលោភយកនោះជាកន្លែងអាស្រ័យផលបែបប្រពៃណីរបស់ជនជាតិដើមភាគតិចភ្នំរាប់ពាន់គ្រួសារដែលរស់នៅតំបន់នោះដូចជាការរកវល្លិរកថ្នាំបុរាណបេះបន្លែចិញ្ចឹមសត្វនិងរុក្ខជាតិកម្រជាដើមលោកថាការប្តឹងនេះគឺជាជំរើសចុងក្រោយរបស់សហគមន៍ដោយសារអ្នកភូមិភាគច្រើនមិនហ៊ានងើបតវ៉ាទាមទារដីដែលអាជ្ញាធររំលោភនោះទេព្រោះពួកគេខ្លាចអាជ្ញាធរធ្វើទុកបុកម្នេញគេប្រេតនំពីខ្មោចដូនតាពីមុនគេកាប់បំផ្លាញឲ្យលេងយើងប្រឹងហ្នឹងដើម្បីយើងទាមទារទាំងអស់គ្នាមិនមែនរាល់ថ្ងៃយើងកាពីទៅហ្នឹងដោយអត់មានទៅហ្នឹងយើងរាល់ថ្ងៃដាច់ពោះឲ្យដាច់ពោះស្លាប់ហើយដោយសារមហោបមហាយើងបណ្ដាប្រេតឈើយើងទាញយកផលពីហ្នឹងយ៉ាងកន្លែងនោះអញ្ចឹងឆ្លើយតបការចោទប្រកាន់នេះអភិបាលស្រុកអូរ៉ាំងលោកសៀកមុនីបដិសេធថាលោកមិនបានរំលោភយកដីព្រៃអភិរក្ស300ហិកតានោះទេលោកចាត់ទុកការលើកឡើងរបស់ពលរដ្ឋគឺជារឿងមិនពិតហើយលោកកំពុងរងមេធាវីការពារក្តីរឿងនេះអត់ទេបងបាទអត់ទេសល់តែសោះតែម្ដងបាទឥឡូវខ្ញុំកំពុងតែរៀបចំឲ្យមេធាវីដើម្បីធ្វើជាកណ្ដឹងដែលបានចុះចូលជាចំណែកស្មានឃុំដាក់ដាំលោកចាងអិនក៏បានបដិសេធដែរថាលោកមិនបានកោះត្រាលើលិខិតស្នើសុំកាន់កាប់ដីធ្លីក្នុងព្រៃអភិរក្សទំហំ300ហិកតាឲ្យអភិបាលស្រុកអូរ៉ាំងនោះទេដូចមានទេអត់មានទេបងអត់មានបងអត់ដឹងបងអត់ដឹងបងមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត60លោកប៉ែនប៊ុនណាចាត់ទុកវាបណ្ដឹងបរិហាររបស់ពលរដ្ឋជាគំរូល្អបង្ហាញពីភាពក្លាហានការពារទ្រព្យសម្បត្តិរបស់រដ្ឋនិងបំបត្តិអំពើកេងប្រវ័ញ្ចទ្រព្យសាធារណៈរបស់រដ្ឋដែលកំពុងកើតមានជាច្រើននៅក្នុងប្រទេសកម្ពុជាលោកបញ្យល់ថាការរំលោភដីព្រៃអភិរក្សរបស់រដ្ឋជាទង្វើល្មើសច្បាប់ហើយអាជ្ញាធរពាក់ព័ន្ធត្រូវស៊ើបអង្កេតរឿងនេះឲ្យបានត្រឹមត្រូវនិងមានយុត្តិធម៌ដើម្បីស្រោចស្រង់ព្រៃអភិរក្សដែលនៅសល់ចុងក្រោយយើងឃើញថានេះជាជំហានមួយដែលបង្ហាញនូវភាពគំរូរបស់សហគមន៍ខេត្តបណ្ឌុលគិរីលោកមានឆន្ទៈក្នុងការដាក់បណ្ដឹងបរិហារតាមផ្លូវច្បាប់ហ្នឹងដើម្បីឲ្យមានការបំបត្តិនៅអំពើពុករលួយហើយនិងអំពើកេងប្រវ័ញ្ចយកទ្រព្យសម្បត្តិរដ្ឋជាកម្មសិទ្ធិទៅខុសច្បាប់មន្ត្រីសង្គមស៊ីវិលរុងនេះបន្ថែមថាចលនារំលោភទ្រព្យសាធារណៈរបស់រដ្ឋនៅខេត្តមណ្ឌលគិរីកំពុងកើតមានឡើងស្ទើរគ្រប់ទីកន្លែងប៉ុន្តែមានប្រជាពលរដ្ឋតិចតួចប៉ុណ្ណោះដែលហ៊ានចេញមុខប្តឹងឈ្មោះនឹងអាជ្ញាធរទៅតុលាការនិងស្ថាប័នពាក់ព័ន្ធដើម្បីទាមទារដីព្រៃសាធារណៈរបស់រដ្ឋមកវិញដោយសារពួកគាត់ខ្លាចរងការធ្វើទុកបុកម្នេញពីជនទាំងនោះខ្ញុំថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងបញ្ហាទេសចរវិញម្ដងរដ្ឋមន្ត្រីក្រសួងទេសចរអះអាងថានៅក្នុងឆ្នាំ2019មានអ្នកទេសចរអន្តរជាតិជាង6លាននាក់បានមកកម្ពុជាគឺកើនឡើងជាងឆ្នាំមុន 7% ប៉ុន្តែអ្នកនាំភ្ញៀវទេសចរលើកឡើងថាការអះអាងរបស់ក្រសួងទេសចរមិនឆ្លុះបញ្ចាំងអំពីការពិតចាប់ពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះមួយទៀតមគ្គុទ្ទេសក៍ទេសចរនៅឯខេត្តសៀមរាបលោកសុតហ៊ានថ្លែងកាលពីថ្ងៃទី1ខែកុម្ភៈថាអ្នកប្រកបរបរតាក់ទងនឹងវិស័យទេសចរនៅតំបន់អង្គរកំពុងតែប្រឈមមុខនឹងដាច់បាយហើយដោយសារតែមិនសូវមានភ្ញៀវទៅលេងកម្សាន្តខេត្តសៀមរាបលោកប្រតិកម្មទៅនឹងការលើកឡើងរបស់ក្រសួងទេសចរថាកម្ពុជាមានកំណើនទេសចរនោះថាជារឿងមិនពិតឡើយពីព្រោះខេត្តសៀមរាបជាតំបន់ទេសចរប្រវត្តិសាស្ត្រដ៏ល្បីល្បាញនៅលើពិភពលោកក៏ប៉ុន្តែមិនមានភ្ញៀវទេសចរច្រើនដូចពេលមុននោះឡើយអ្វីដែលខ្ញុំមិនទទួលស្គាល់ជាស្ដែងគឺភ្ញៀវវិទ្យាឲ្យគាត់ថាឡើងហើយដល់ពេលអញ្ចឹងយើងអត់អាចទទួលយកបានជាស្ដែងទីកន្លែងក្រុមហ៊ុនខ្ញុំធ្វើការអញ្ចឹងគឺថារាល់ឆ្នាំអញ្ចឹង
គឺចង់និយាយថាខែហើយអញ្ចឹងគឺអត់មានពេលតនេយ៉ាងតែពេញបឹបមកហើយវាអាចសល់ក្រុមមួយចំនួនទៅខាងក្រៅទៀតខ្ញុំដឹងថាគាត់មានន័យថាមិនដែររឿងថាគាត់បំផោងព័ត៌មានខ្លះអញ្ចឹងណាគាត់និយាយគាត់ថាដើម្បីឲ្យជាបរិវត្តដែលមិនបានរកស៊ីផ្នែកខាងហ្នឹងគាត់ថាភ្ញៀវទេសចរមិនធ្លាក់អញ្ចឹងណាទៅសម្រាប់អ្នកបម្រើសេវាកម្មទេសចរផ្ទាល់គេដឹងអ្នកកទេសទេសចររូបនេះបន្ថែមទៀតថាអ្នកប្រកបរបរតាក់ទងនឹងវិស័យទេសចរនៅឯខេត្តដទៃក៏ពិបាករកប្រាក់ចំណូលដោយពួកលោកដែរដោយសារតែភ្ញៀវទេសចរធ្លាក់ចុះរីឯអ្នកបើកឡានដឹកភ្ញៀវទេសចរនៅឯខេត្តសៀមរាបលោកជាសានីវិញថ្លែងថាភ្ញៀវទេសចរបានធ្លាក់ចុះយ៉ាងខ្លាំង2ឆ្នាំមកហើយដោយមិនដឹងមូលហេតុអ្វីនោះទេលោកបន្តថាសប្តាហ៍ថ្ងៃលោកដឹកភ្ញៀវបានប្រមាណពី8ទៅ10ជើងនៅក្នុងមួយខែតែប៉ុណ្ណោះនិងរកប្រាក់ចំណូលបានប្រមាណតែ$200អាមេរិកលោកបញ្ជាក់ទៀតថាប្រសិនបើអ្នកទេសចរនៅតែបន្តធ្លាក់ចុះដោយសប្តាហ៍ថ្ងៃនេះនឹងធ្វើឲ្យអ្នកប្រកបរបរទេសចរភាគច្រើនបោះបង់ការងារចោលពីព្រោះមុខរបរសប្តាហ៍ថ្ងៃមិនអាចរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារបានឡើយជំរាបវាមិនប៉ះពាល់ថាអ្នកទេសចរដឹកភ្ញៀវទេប៉ះពាល់ទាំងអ្នកលក់គ្នាលក់មុខអង្គរមុខអីទិញទួចនឹងក៏លែងលក់ដាច់ហើយបើចិនគាត់មកគាត់មានក្រុមហ៊ុនគាត់បើគាត់ចង់ទិញអីទៅទិញកន្លែងគាត់គេរៀបចំឲ្យស្រេចតាំងពីទិញរបស់របរក៏ទៅប្រកបនិយាយរួមទូគេរៀបទាំងអស់ហ្មងហើយសន្តាគារគេទៀតឥឡូវពីមុនវាបានសន្តាគារបានអីខ្មែរខ្លះឥឡូវអត់សន្តាគារចិននៅចិត្តភូមិវប្បធម៌ 2-3 អាធំទឹករបស់ចិនទាំងអស់ប្រតិកម្មរបស់អ្នកប្រកបរបរនៅក្នុងវិស័យទេសចរនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនបានអះអាងថានៅឆ្នាំ2019កន្លងទៅនេះកម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង6លាន6សែននាក់កើនឡើងជាង 6% បើធៀបទៅនឹងឆ្នាំ2018លោករដ្ឋមន្ត្រីរូបនេះបានបញ្ជាក់ទៀតថាកំណើនទេសចរនេះគឺដោយសារតែកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយល្អធានាបាននូវសុខសុវត្ថិភាពជូនភ្ញៀវទេសចរគេហទំព័រក្រសួងទេសចរចុះផ្សាយកាលពីថ្ងៃទី1ខែកុម្ភៈថាតំបន់ដែលទេសចរអន្តរជាតិនិយមទៅលេងច្រើនជាងគេរួមមានរាជធានីភ្នំពេញមានជាង4លាននាក់ខេត្តសៀមរាបមានជាង2លាននាក់និងតំបន់ឆ្នេរសមុទ្រមានជាង1លាននាក់របាយការណ៍ដដែលឲ្យដឹងទៀតថាភ្ញៀវទេសចរបរទេសដែលមកទស្សនាកម្ពុជាច្រើនជាងគេគឺមានជនជាតិចិនមានជាង2លាននាក់វៀតណាមជិត1លាននាក់ថៃឡាវអាមេរិកម៉ាឡេស៊ីបារាំងនិងអង់គ្លេសដែលប្រទេសនីមួយៗមានអ្នកទេសចរចាប់ពី1សែននាក់ទៅជាង4សែននាក់ជាដើមប្រធានសហព័ន្ធសហជីពកម្មករនយោជិតវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរទ្ធីមានប្រសាសន៍ថាលោកមិនយល់អំពីរបាយការណ៍របស់ក្រសួងថាបានតួលេខមកពីណានោះទេព្រោះភ្ញៀវទេសចរនៅខេត្តសៀមរាបនេះធ្លាក់ចុះច្រើនរហូតដល់មានការរអ៊ូរទាំពីអ្នកធ្វើអាជីវកម្មវិស័យទេសចរនេះទៀតផងបន្ថែមពីនេះទៅទៀតលោកថានៅតំបន់ទេសចរអង្គរវត្តសប្តាហ៍ថ្ងៃនេះសម្បូរតែទេសចរចិនវៀតណាមនិងកូរ៉េចំណែកឯទេសចរមកពីប្រទេសលោកខាងលិចមានចំនួនតិចតួចណាស់អញ្ចឹងការដើរអីគឺគេគ្រប់គ្រងយើងទាំងអស់អាហ្នឹងមកផ្នែកពួកដែលអ្នកវិនិយោគគឺគេធ្វើអញ្ចឹងអ្នកដែលរកថ្មីរហងៃទៅចិនកូរ៉េវៀតណាមអីគេមិនឲ្យរបូតមកខ្មែរដូចមុនទេពីមុនខ្មែរយើងទៅមានអ្នកលក់អីភ្ញៀវដើរចេញចូលមកច្រើនដើរទិញប្រទេសប្រទេសតាក់ស៊ីរលុយបានឥឡូវនេះអត់ដូចមុនទេគឺគេខាងទូគេចាប់យកហើយការចាយវាទៀតអត់មានលុយខាងអ្នកដែលមកពីតំបន់អឺរ៉ុបមកអាមេរិកទេការចាយវាគឺមានការសម្បត្តិវិធានហើយនឹងក៏និយាយអត់ទៅតាមដូចទៀតក៏មិនអាចទៅរួចដូចអ្នកដែលនៅលោកខាងលិចដែរអញ្ចឹងណាមន្ត្រីសហជីពរូបនេះបន្តទៀតថាទេសចរលោកខាងលិចថយចុះនេះអាចបណ្ដាលមកពីបញ្ហានយោបាយនៅកម្ពុជាព្រោះមិនមានស្ថិរភាពដែលធ្វើឲ្យទេសចរមានការព្រួយបារម្ភអំពីសុវត្ថិភាពនៅក្នុងការដើរកម្សាន្តនិងខ្វះការផ្សព្វផ្សាយផ្នែកទេសចរទៅដល់ប្រទេសទាំងនោះឲ្យបានទូលំទូលាយលោកថាបញ្ហានេះប្រសិនបើមិនមានការដោះស្រាយឲ្យបានឆាប់ទេនោះនឹងធ្វើឲ្យប្រជាពលរដ្ឋដែលប្រកបរបរសេវាកម្មទេសចរបោះបង់មុខរបររបស់ខ្លួនចោលហើយធ្វើចំណាក់ស្រុកស្វែងរកការងារធ្វើនៅក្រៅប្រទេសកាន់តែច្រើនដោយឡែកបើយោងតាមទិន្នន័យរបស់គ្រឹះស្ថានអង្គរសម្រាប់មួយខែដើមឆ្នាំ2020ចំនួនភ្ញៀវទេសចរបរទេសដែលចូលមកទស្សនារមណីយដ្ឋានអង្គរបានថយចុះជិត 18% បើប្រៀបធៀបទៅនឹងខែមករាឆ្នាំ2019សេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរកាលពីថ្ងៃទី1ខែកុម្ភៈបង្ហាញថាភ្ញៀវទេសចរបរទេសដែលបានទិញបានចូលទស្សនាតំបន់អង្គរក្នុងខែមករាកន្លងទៅនេះមានចំនួនជាង 220,000 នាក់ចំណែកឯប្រាក់ចំណូលពីការលក់សម្បត្តិនេះក៏ថយចុះជិត 15% ដែរគ្រឹះស្ថានអង្គរមិនបានបញ្ជាក់អំពីមូលហេតុនៃការថយចុះភ្ញៀវទេសចរយ៉ាងគំហុកនេះទេក៏ប៉ុន្តែការថយចុះភ្ញៀវទេសចរបន្ថែមនេះគឺនៅស្របពេលដែលផ្ទុះការរាតត្បាតនៃមេរោគផ្លូវដង្ហើមដ៏កាចសាហាវឈ្មោះវីរុសកូវីដ -19 ថ្មីដែលផ្ទុះដំបូងកាលពីចុងខែធ្នូឆ្នាំ2019នៅទីក្រុងវូហានប្រទេសចិនខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington
ចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងការតវ៉ារបស់បុគ្គលិកក្រុមហ៊ុនសិនទ្រីវិញម្ដងបុគ្គលិកក្រុមហ៊ុនប្រមូលសម្រាមសិនទ្រីជាង100នាក់ដែលត្រូវបានក្រុមហ៊ុនបញ្ឈប់ពីការងារយល់ព្រមទទួលយកសំណងការងារជា2ដំណាក់កាលដោយម្ដងបើកប្រាក់ការងារ 50% ក្រោយពីការសម្របសម្រួលពីអភិបាលរងសាលារាជធានីភ្នំពេញលោកហួតហៃនិងមានការចូលរួមពីអគ្គនាយករងក្រុមហ៊ុនលោកសុកហួតតំណាងបុគ្គលិកម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាអ្នកតវ៉ាសរុបទាំងអស់106នាក់នឹងទទួលយកប្រាក់សំណងការងារលើកដំបូង 50% នៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយទៅតាមចំនួនឆ្នាំធ្វើការរៀងៗខ្លួនហើយ 50% ទៀតក្រុមហ៊ុននឹងបើកឲ្យនៅបំណាច់ខែកុម្ភៈឬដើមខែមិនិនាតំណាងរូបនេះបញ្ជាក់ថាពួកគេនឹងមិនធ្វើការតវ៉ាណាមួយទៀតទេដោយរងចាំទទួលយកសំណងតាមកាលកំណត់របស់ក្រុមហ៊ុននិងអាជ្ញាធររយៈពេល4ថ្ងៃកន្លងមកនេះបុគ្គលិកក្រុមហ៊ុនប្រមូលសម្រាមសេនទ្រីបានផ្ទុះការតវ៉ាទាមទារឲ្យថៅកែបើកប្រាក់សំណងការងារក្រោយពេលក្រុមហ៊ុនបញ្ចប់កិច្ចសន្យាការងារពួកគេដោយគ្មានការជូនដំណឹងឲ្យដឹងមុនក្រុមហ៊ុនប្រមូលសម្រាមសេនទ្រីបានទទួលសិទ្ធិក្នុងការប្រមូលសម្រាមផ្ដាច់មុខពីរដ្ឋាភិបាលចាប់តាំងពីឆ្នាំ1996កាលពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដកហូតសិទ្ធិធ្វើអាជីវកម្មប្រមូលសម្រាមពីក្រុមហ៊ុនសេនទ្រីបណ្ដោះអាសន្នក្រោមហេតុផលថាដើម្បីជំរុញធ្វើការកែតម្រង់ការសម្អាតទីក្រុងស្របពេលដែលពលរដ្ឋជាច្រើនរិះគន់ក្រុមហ៊ុននេះថាប្រមូលសម្រាមមិនបានស្អាតល្អលោកក៏បានប្រគល់កិច្ចការនេះទៅឲ្យសាលារាជធានីភ្នំពេញទទួលខុសត្រូវនៅក្នុងការគ្រប់គ្រងសម្ភារៈនិងបុគ្គលិកទាំងអស់ចាលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសង្គមស៊ីវិលដែលធ្វើការងារជំនួយដល់ផ្នែកកសិកម្មចងក្រងផែនការមេជួយដល់កសិករដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធកសិកម្មសម្រាប់កសិករយកទៅអនុវត្តឲ្យបានជោគជ័យនិងឈានទៅកាត់បន្ថយភាពក្រីក្រការចងក្រងផែនការមេដើម្បីអភិវឌ្ឍកសិកម្មស្របពេលកសិករកំពុងជួបបញ្ហាលំបាកដោយខ្វះជំនួយបច្ចេកទេសដើមទុនទីផ្សារនិងបញ្ហាផ្សេងៗមួយចំនួនទៀតចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ពុស្ដាជុំវិញរឿងនេះអង្គការស្រាវជ្រាវនិងអភិវឌ្ឍកម្ពុជាហៅកាត់ថាខាដូបានចងក្រងផែនការមេដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធកសិកម្មក្នុងនោះរួមមានបញ្ហាធារាសាស្ត្របច្ចេកទេសដាំដុះដើមទុននិងទីផ្សារជាដើមនៅក្នុងរបាយការណ៍បណ្ដោះអាសន្នស្ដីអំពីការរៀបចំផែនការមេនៃការអភិវឌ្ឍកសិកម្មនោះបានបង្ហាញថាកម្ពុជាសម្បូរទៅដោយធនធានធម្មជាតិក៏ប៉ុន្តែប្រជាពលរដ្ឋកម្ពុជារស់នៅក្នុងចំណោមប្រជាពលរដ្ឋក្រីក្រនៅក្នុងទ្វីបអាស៊ីដីកសិកម្មពេលបច្ចុប្បន្នមានប្រមាណ 50% ឬអាចស្មើនឹង 9 លានហិកតាក្នុងចំណោមនោះមានប្រមាណពាក់កណ្ដាលគឺជាដីស្រែនិងពាក់កណ្ដាលទៀតគឺជាកសិដ្ឋានដាំកៅស៊ូអំពៅដំឡូងមីនិងសណ្តែកជាដើមសម្រាប់ពេលបច្ចុប្បន្នដីកសិកម្មភាគច្រើនមានទឹកស្រោចស្រពនៅរដូវវស្សាដែលមានរយៈពេល6ខែនិង6ខែទៀតមានទឹកស្រោចស្រពបានតែប្រមាណ 20% ប៉ុណ្ណោះនៃផ្ទៃដីដែលត្រូវការទឹកស្រោចស្រពប្រធានអង្គការស្រាវជ្រាវនិងអភិវឌ្ឍកម្ពុជាហៅកាត់ថាខាដូលោកងិនប៊ុនរិទ្ធមានប្រសាសន៍ថាការខ្វះខាតបច្ចេកទេសនិងប្រព័ន្ធធារាសាស្ត្រធ្វើឲ្យកសិករមិនអាចទាញយកផលបានគ្រប់ចំនួនដែលចង់បាននោះឡើយចឹងបូរណភាពរបស់ខ្ញុំអ្នកសិក្សាជើងមិនធ្វើតែប៉ុណ្្នឹងវាបានដល់50លានតោនក៏វាបានដល់ផលិតបានពី20ទៅ30លានតោននោះនាំចេញវាលេខ1ទាំងគុណភាពល្អនេះហេតុអីក៏គេធ្វើដោយសារវាអត់ទឹកវាអត់មានប្រព័ន្ធស្រោចស្រពអត់បច្ចេកទេសទុនអីក៏មិននេះបាននេះថារដ្ឋហ្នឹងគឺគិតមិនដល់ណាមិនចង់គិតដល់មិនថាគេគិតទេប៉ុន្តែគេគិតតិចទេគេនិយាយទេអញ្ចឹងគោលបំណងគឺចង់លើកស្ទួយសេដ្ឋកិច្ចពីប្រជាពលរដ្ឋគ្រប់រូបហ្នឹងឲ្យឡើងជាវិធីដល់កម្រិតមួយដែលថា3000ទៅ5000កុំឲ្យក្រោបពេកចឹងរបាយការណ៍របស់អង្គការខាដូបង្ហាញទៀតថាកសិករនៅតែប្រើវិធីសាស្ត្របែបប្រពៃណីក្នុងការធ្វើកសិកម្មហើយនេះហើយធ្វើឲ្យកសិករអាចរកប្រាក់ចំណូលពីមុខរបរកសិកម្មនេះស្ថិតនៅក្នុងកម្រិតទាបនៅឡើយនិងរកចំណូលមិនគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់លើការចំណាយប្រចាំថ្ងៃនោះទេហើយបញ្ហានេះធ្វើឲ្យពួកគេខ្ចីប្រាក់ពីធនាគារសម្រាប់ទិញសម្ភារៈកសិកម្មដែលមិនអាចមានពេលសងធនាគារវិញបានហើយបានបង្កើនភាពលំបាកទ្វេដងដល់ពួកគាត់បន្ថែមពីលើនេះទៀតកសិករនៅខ្វះទឹកនិងប្រព័ន្ធស្រោចស្រពដើម្បីផលិតស្រូវនិងកសិដ្ឋានដំណាំគ្រប់ប្រភេទលោកងិនប៊ុនរិទ្ធមានប្រសាសន៍ថារដ្ឋាភិបាលមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហានេះដើម្បីជួយលើកស្ទួយជីវភាពកសិករក៏ប៉ុន្តែរដ្ឋាភិបាលហាក់មើលរំលងលើបញ្ហានេះអញ្ចឹងជំរុញឲ្យរដ្ឋហ្នឹងតាមប្រព័ន្ធស្រោចស្រពឲ្យបានទូទាំងប្រទេសព្រោះរដ្ឋាភិបាលរាប់ថ្ងៃគាត់មានអ្វីៗទាំងអស់គាត់មានលុយគាត់មានអំណាចមិនគាត់ធ្វើប្រព័ន្ធទឹកហ្នឹងគាត់ធ្វើអីផ្សេងយ៉ាងម៉េចដែលហៅប្រទេសផ្សេងៗឲ្យវិនិយោគតែអាការងារខ្លួនឯងដែលធ្វើបានមិនគុំមិនធ្វើរដ្ឋហ្នឹងមានទុនសម្រាប់ផ្ដល់ឲ្យគាត់កម្ចីទៅបើគាត់រស់ទីមានបានគាត់ស្ងវិញតារាល់ថ្ងៃគឺរស់នៅតែដាច់ចម្លែកពីគ្នារដ្ឋគឺរដ្ឋក្រុមហ៊ុន
ណាគេមានខ្សែខ្នងទៅគេនៅជាមួយរដ្ឋទៅដោយជាវិជាដោយអ្នកមានយ៉ាអញ្ចឹងណាដល់ជាបរដ្ឋ 90% ហ្នឹងគឺរស់ដាច់តាមលទ្ធភាពមកគេខ្លួនឯងណាវាមានប្រព័ន្ធណា លោកបន្តថានៅគ្រាដែលរដ្ឋាភិបាលជាពិសេសក្រសួងកសិកម្មមិនទាន់លូកដៃជួយកសិករឲ្យបានពេញលេញនោះអង្គការលោកបានចងក្រងនៅផែនការមេដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្នែកកសិកម្មសម្រាប់បង្ហាញផ្លូវដល់កសិករដើម្បីឲ្យពួកគាត់ជួយខ្លួនឯងពីព្រោះវិស័យកសិកម្មអាចរួមចំណែកដល់ការកាត់បន្ថយនូវភាពក្រីក្របានផែនការមេនោះរួមមានការរៀបចំឲ្យមានការសិក្សាអំពីបច្ចេកទេសប្រព័ន្ធស្រោចស្រពការស្វែងរកទុនបម្រុងការបង្កើតបណ្ដាញទីផ្សារចាប់ពីថ្នាក់មូលដ្ឋានភូមិឃុំរហូតដល់ថ្នាក់ជាតិនិងការកែច្នៃវិកខ្ចប់ផលិតផលកសិកម្មជាដើមបន្ថែមពីលើនេះទៀតក្រុមការងារនឹងជំរុញឲ្យមានការគាំទ្ររកដំណោះស្រាយពីរដ្ឋទៅលើកត្តាមួយចំនួនដោយបានរៀបរាប់មកនេះចំណែកសម្ព័ន្ធសមាគមកសិករកម្ពុជាហៅកាត់ថា CCFC ក៏បង្ហាញពីយុទ្ធសាស្ត្រដោះស្រាយបញ្ហាមួយចំនួនរបស់កសិករតាមរយៈកិច្ចពិគ្រោះយោបល់ជាមួយនឹងក្រុមកសិករកាលពីពេលថ្មីៗមកនេះក្រោយពីមានកិច្ចពិគ្រោះយោបល់កាលពីចុងឆ្នាំ2019កន្លងទៅនេះពួកគេបានរកឃើញថាស្រូវលក់ចេញក្នុងតម្លៃទាបជាបញ្ហាចម្បងក្នុងចំណោមបញ្ហាចំនួន8ដែលបានលើកឡើងក្នុងនោះកសិករបានលើកឡើងថាពួកគេបានចំណាយដើមទុនច្រើននៅក្នុងសង្វាក់ផលិតកម្មស្រូវដូចជាកម្លាំងពលកម្មការប្រើប្រាស់ជីថ្នាំសម្លាប់ស្មៅនិងសត្វល្អិតនិងការច្រូតកាត់ជាដើមដោយឡែកទិន្នផលទទួលបានគឺលក់នៅក្នុងតម្លៃទាបដោយតម្លៃគឺឈ្មោះជាអ្នកកំណត់ជាមួយគ្នានេះកិច្ចពិភាក្សាក៏បានរកឃើញនៅយុទ្ធសាស្ត្រនិងវិធីសាស្ត្រនៅក្នុងការដោះស្រាយមួយចំនួនដូចជាការធានាបាននៅសុវត្ថិភាពដីធ្លីសម្រាប់កសិកម្មដល់កសិករខ្នាតតូចរដ្ឋាភិបាលត្រូវមានវិធានការច្បាស់លាស់នៅក្នុងការគ្រប់គ្រងនិងដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជននិងឈ្មួញដែលអនុវត្តផ្ទុយពីកិច្ចព្រមព្រៀងនិងបញ្ញត្តិផ្សេងៗហើយត្រូវចាត់ចែងដីទាំងនោះប្រគល់ដល់កសិករខ្នាតតូចនិងសហគមន៍ក្រីក្រប្រកបដោយតម្លាភាពយុត្តិធម៌និងគ្មានការរើសអើងចំណែកប្រព័ន្ធធារាសាស្ត្រកសិកម្មសម្រាប់កសិករវិញរដ្ឋាភិបាលគួរស្ដារនិងពង្រីកប្រព័ន្ធធារាសាស្ត្រកសិកម្មនៅក្នុងការផ្ទុកទឹកប្រើប្រាស់ទាំងរដូវប្រាំងនិងរដូវវស្សាដែលបម្រើដល់វិស័យកសិកម្មរបស់កសិករខ្នាតតូចនិងមធ្យមឲ្យបានពិតប្រាកដដោយត្រូវជៀសវាងឲ្យបាននៅគម្រោងប្រព័ន្ធធារាសាស្ត្រទាំងឡាយណាដែលបម្រើឲ្យតែគម្រោងវិនិយោគរបស់នាយទុនអ្នកមានអំណាចនិងក្រុមហ៊ុនឯកជនធំៗជាដើមពាក់ព័ន្ធនឹងការឧបត្ថម្ភធនរដ្ឋាភិបាលគួរមានការឧបត្ថម្ភធននិងប្រាក់កម្ចីដល់កសិករខ្នាតតូចនិងមធ្យមដែលមានការប្រាក់ទាបបំផុតដើម្បីបង្កលក្ខណៈដល់កសិករនៅក្នុងការចិញ្ចឹមសត្វនិងដាំដំណាំកសិកម្មតាមបែបបច្ចេកទេសសមស្របចំពោះបញ្ហាទីផ្សាររដ្ឋាភិបាលគួរធានាឲ្យបាននូវទីផ្សារនិងតម្លៃសមរម្យសម្រាប់កសិផលក្នុងស្រុកតាមរយៈការគ្រប់គ្រងយ៉ាងតឹងរ៉ឹងចំពោះការនាំចូលនៅផលិតផលកសិកម្មទាំងអស់ពីក្រៅប្រទេសទាក់ទងនឹងបញ្ហាប្រឈមរបស់កសិករនិងការស្វែងរកវិធីសាស្ត្រដោះស្រាយបញ្ហានេះប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCSC លោកថេងសាវឿនមានប្រសាសន៍បន្ថែមថាបញ្ហាចម្បងដែលក្រសួងកសិកម្មត្រូវយកចិត្តទុកដាក់ដោះស្រាយជូនដល់កសិករបន្ទាន់នោះគឺបញ្ហាធារាសាស្ត្រដែលត្រូវមានការសាងសង់ប្រព័ន្ធទឹកស្រោចស្រពបន្ថែមដើម្បីឲ្យបានទៅដល់តំបន់ដែលកសិករអាចប្រកបរបរដាំដំណាំផ្សេងៗបានក្រៅពីនេះបញ្ហាទីផ្សារក៏កំពុងចោទជាបញ្ហាធំណាស់ដែរសម្រាប់កសិករព្រោះពេលពួកគាត់ផលិតបានគឺគ្មានទីផ្សារលក់ក្នុងតម្លៃសមរម្យធ្វើឲ្យពួកគាត់ខាតបង់ដើមទុនជាច្រើនគ្មានប្រាក់ចំណូលសម្រាប់ចិញ្ចឹមគ្រួសារនិងបន្តមុខរបរនោះតទៅមុខទៀតដំណាំរបស់ជាប្រវត្តិតាមរបស់ហ្នឹងនៅតែជាបញ្ហាឧទាហរណ៍ជាក់ស្ដែងក្នុងពេលថ្មីៗករណីស្ពៃក្តៅរបស់កសិករនៅដល់តំបន់ជាដើមតែខណៈហ្នឹងគឺថាអាទីផ្សារនៅចំណេញឬក៏ផលិតផលកសិកម្មនាំចូលការស្ទង់នៅតែបន្តអញ្ចឹងគឺតែមានយន្តការឬក៏វិធានការយ៉ាងម៉េចក្នុងការដោះស្រាយទៅតាមរដូវកាលឬការដំណើរផលរបស់កសិករអាស៊ីសេរីនៅពុំទាន់អាចតាក់ទងមន្ត្រីជាន់ខ្ពស់នៃក្រសួងកសិកម្មដើម្បីសុំការឆ្លើយតបជុំវិញរឿងនេះបានទេរហូតមកទល់នឹងម៉ោងផ្សាយនេះលោកថេងសាវឿនថាក្រសួងសម័យឬរដ្ឋាភិបាលមានតួនាទីសំខាន់ណាស់ក្នុងការជួយឲ្យវិស័យឯកជនសង្គមស៊ីវិលនិងកសិករបើសិនរដ្ឋាភិបាលចង់ឲ្យកសិករងើបចេញពីភាពក្រីក្រនិងមានការអភិវឌ្ឍពិតប្រាកដមែននោះដូច្នេះរដ្ឋាភិបាលអាចត្រួសត្រាយផ្លូវការវិជ័យដឹកនាំជាភាសាទៅលើសម័យផលិតផលកសិកម្មនិងតម្រូវការប្រមូលនៃកង្វល់ដាក់ចូលជាធៀបចូលហើយរៀបចំឲ្យមានយុទ្ធសាស្ត្រមួយសមស្របដែលមានការចូលរួមពីប្រជាពលរដ្ឋឬក៏កសិករនឹងកថាបញ្ហាហ្នឹងអាចដោះស្រាយបានអាស្រ័យលើឆន្ទៈរបស់រដ្ឋាភិបាលក្នុងការមានឆន្ទៈដោះស្រាយបញ្ហាហ្នឹងនៅក្នុងផែនការមេនៃការអភិវឌ្ឍកសិកម្មដែលចងក្រងដោយអង្គការស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មហៅកាត់ថាខាដូក៏បានបង្ហាញឲ្យដឹងដែរថាប្រទេសកម្ពុជារហូតមកទល់នឹងពេលបច្ចុប្បន្ននេះ
មានប្រព័ន្ធស្រោចស្រពទឹកមានប្រមាណ 30% ប៉ុណ្ណោះនៅទូទាំងប្រទេសក៏ប៉ុន្តែអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនិយមលោកច័ន្ទយុធាធ្លាប់បានប្រាប់អាស៊ីសេរីថាកម្ពុជាមានផ្ទៃដីផលិតស្រូវទាំងប្រាំងនិងវស្សាសរុបជាង 3 លាន 2 សែនហិកតាចំណែកសក្តានុពលប្រព័ន្ធស្រោចស្រពទើបតែគ្របដណ្ដប់បានប្រមាណ 1 លាន 8 សែនហិកតាឬអាចស្មើនឹងជាង 60% ប៉ុណ្ណោះគិតមកត្រឹមឆ្នាំ 2019កម្ពុជាមានប្រព័ន្ធស្រោចស្រពជាង 2000 កន្លែងទាំងតូចទាំងធំនិងមធ្យមក្នុងនោះប្រព័ន្ធស្រោចស្រពខ្នាតធំមានជាង 30 កន្លែងចំណែកលោកបណ្ឌិតយ៉ងសាកូម៉ាដែលជាអ្នកជំនាញកសិកម្មបានសង្កេតឃើញថាប្រព័ន្ធធារាសាស្ត្រសពថ្ងៃមានតែបរិមាណក៏ប៉ុន្តែគុណភាពនៅតែចោទជាបញ្ហានៅឡើយបញ្ហានេះធ្វើឲ្យមានការរាំងស្ទះដល់ដំណើរការអភិវឌ្ឍកសិកម្មដែលមិនអាចឲ្យទទួលផលបានច្រើនដោយការរំពឹងទុកនោះឡើយខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននិស្សិតខ្មែរដែលកំពុងតែរស់នៅក្នុងទីក្រុងវូហានដែលជាកន្លែងផ្ទុះការរីករាលដាលខ្លាំងនៃវីរុសកូវីដ -19 នៅតែសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងពិចារណាឡើងវិញក្នុងការយកពួកគាត់ចេញពីទីនោះព្រោះពួកគាត់និងក្រុមគ្រួសារព្រួយបារម្ភយ៉ាងខ្លាំងអំពីសុវត្ថិភាពនិងសុខភាពនិស្សិតបរិញ្ញាបត្រឆ្នាំទី4ជំនាញវិស្វកម្មសំណង់ស៊ីវិលនៃសាកលវិទ្យាល័យវូហានលោកភួងបុប្ផាគីមហុងរៀបរាប់ថាបច្ចុប្បន្ននេះលោកកំពុងតែរស់នៅក្នុងស្ថានភាពភ័យខ្លាចនិងឯកោតែម្នាក់ឯងនៅក្នុងបន្ទប់ស្របពេលដែលវីរុសកូវីដ -19 កំពុងតែបន្តវាយប្រហារនិងរីករាលដាលយ៉ាងលឿននៅក្នុងប្រទេសចិនជាពិសេសនៅក្នុងទីក្រុងវូហាននេះតែម្ដងលោកឲ្យដឹងទៀតថាមកទល់ពេលនេះពុំទាន់ឃើញមានមន្ត្រីស្ថានទូតឬក៏ស្ថានកុងស៊ុលខ្មែរនៅក្នុងប្រទេសចិននោះចុះមកសួរសុខទុក្ខលោកដោយផ្ទាល់នៅឡើយទេក៏ប៉ុន្តែលោកទទួលបានការយកចិត្តទុកដាក់និងមានការឧបត្ថម្ភអាហារ3ពេលដែរដោយឥតគិតថ្លៃតែពីខាងសាលាទៅវិញទេនិស្សិតវ័យ23ឆ្នាំរូបនេះបន្តថាស្ថានភាពនៅទីនោះស្ងប់ស្ងាត់ខ្លាំងហើយលោកឃើញរដ្ឋាភិបាលប្រទេសនានាបានជំលះនិស្សិតរបស់ខ្លួនចេញពីទីក្រុងវូហានជាបន្តបន្ទាប់ពលគឺនៅសល់តែនិស្សិតខ្មែរនិងនិស្សិតប្រទេសក្រីក្រមួយចំនួនតូចតែប៉ុណ្ណោះស្រាប់ពេលបច្ចុប្បន្ននេះមានការជំលះជនជាតិថៃសិង្ហបុរីអង់គ្លេសប្រាំងហើយអាមេរិកអីនោះហើយមកដល់សប្តាហ៍ថ្ងៃនេះអ្នកដែលនៅមានជនជាតិខ្មែរយើងហើយមានជនជាតិនេប៉ាល់ហើយបណ្ដាប្រទេសភាគច្រើននៅអាហ្វ្រិកនិស្សិតភួងបុប្ផាគីមហុងឲ្យដឹងបន្ថែមទៀតថាអាណាព្យាបាលរបស់លោកមានក្តីព្រួយបារម្ភយ៉ាងខ្លាំងហើយពួកលោកដែលជាប់គាំងនៅក្នុងទីក្រុងវូហាននៅតែសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងចាត់វិធានការជំលះពួកលោកចេញទៅកម្ពុជាមួយរយៈព្រោះថាសាលាក៏បានផ្អាកកម្មវិធីសិក្សាជាបណ្ដោះអាសន្នហើយដែរពួកគាត់ជាសួរខ្ញុំសុខភាពមិនម៉ែហើយស្ថានភាពនៅនេះផ្លាស់ប្ដូរមិនម៉ែហើយណាមួយឥឡូវជំងឺនឹងចេះតែធ្ងន់ធ្ងរទៅអញ្ចឹងបងซึ่งពួកគាត់នៅតែបារម្ភខ្លាំងអញ្ចឹងបងចំពោះគំនិតខ្ញុំផ្ទាល់គឺចង់បានការជំលះចេញក៏ប៉ុន្តែពួកខ្ញុំគ្រប់តាមអ្វីដែលសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មានប្រសាសន៍ជំងឺរលាកប្រព័ន្ធដង្ហើមដែលបង្កឡើងដោយវីរុសកូវីដ -19 ថ្មីនេះបានផ្ទុះឡើងនៅទីក្រុងវូហានខេត្តហ៊ូបេនៅប្រទេសចិនចាប់តាំងពីចុងខែធ្នូឆ្នាំ2019នៅខេត្តរបស់ចិនមួយនេះមាននិស្សិតខ្មែរចំនួន23នាក់កំពុងតែជាប់ផុងនៅទីនោះដោយសារតែអាជ្ញាធរចិនបានបិទទីក្រុងនិងខេត្តនេះទាំងមូលដោយមិនអនុញ្ញាតឲ្យធ្វើដំណើរចេញចូលតទៅទៀតនោះឡើយទោះជាយ៉ាងនេះក្តីរដ្ឋាភិបាលបរទេសនានាបានសហការគ្នាជាមួយនឹងរដ្ឋាភិបាលចិនជំលះប្រជាពលរដ្ឋនិងនិស្សិតរបស់ខ្លួនចេញពីទីនោះជាបន្តបន្ទាប់ដើម្បីគេចចេញពីវីរុសកូវីដ -19 ហើយមានតែរដ្ឋាភិបាលកម្ពុជាតែប៉ុណ្ណោះដែលទុកប្រជាពលរដ្ឋខ្មែរឲ្យបន្តស្នាក់នៅប្រទេសចិនដើម្បីរួមសុខរួមទុក្ខជាមួយនឹងប្រជាជនចិនក្រោមហេតុផលថាជឿជាក់លើចិននៅក្នុងការគ្រប់គ្រងស្ថានភាពនេះនិស្សិតខ្មែរម្នាក់ទៀតដែលកំពុងសិក្សាថ្នាក់បរិញ្ញាបត្រឆ្នាំទី3ជំនាញសេដ្ឋកិច្ចនិងពាណិជ្ជកម្មអន្តរជាតិនៃសាកលវិទ្យាល័យបច្ចេកវិទ្យាវូហានលោកលីសេថាប្រាប់អាស៊ីសេរីឲ្យដឹងថាតំបន់ដែលលោកកំពុងរស់នៅនោះក៏មានសភាពស្ងាត់ជ្រងំដែរហើយម្នាក់សម្ងំនៅតែក្នុងផ្ទះលោកបន្តទៀតថានៅសាលារបស់លោកគឺមិនមានការឧបត្ថម្ភអាហារនោះទេដូច្នេះលោកតែងតែទៅផ្សារដើម្បីទិញម្ហូបអាហារដោយខ្លួនឯងសម្រាប់បរិភោគក្នុងរយៈពេល1សប្តាហ៍ឬក៏2សប្តាហ៍និស្សិតរូបនេះបញ្ជាក់ទៀតថាលោកមិនទាន់ឃើញមានមន្ត្រីពាក់ព័ន្ធរបស់រដ្ឋាភិបាលខ្មែរចុះទៅសួរសុខទុក្ខលោកដោយផ្ទាល់ឬក៏ផ្ដល់ជំនួយអ្វីនោះទេក៏ប៉ុន្តែលោកទទួលបានថវិកាខ្លះៗដែរពីសប្បុរសជនសម្រាប់ជួយផ្គត់ផ្គង់ការចំណាយផ្សេងៗនៅក្នុងគ្រាមានអាសន្ននេះចំពោះពួកខ្ញុំទាំងអស់គ្នានេះឥឡូវហ្នឹងការពារខ្លួនទៅតាមលទ្ធភាពដែលធ្វើបានហ្នឹងគឺខិតខំការពារខ្លួនណាពីច្រើនគឺនៅក្នុងបន្ទប់ពេលចេញទៅក្រៅហ្នឹងមានម៉ាស់មានស្រោមដៃហ្នឹងយើងនៅតែរក្សាដដែលការហូបចុកហ្នឹងទៀតគឺគោរពទៅតាមអនាម័យពោះអារម្មណ៍ផ្ទាល់ចំពោះនិស្សិតយើងហ្នឹងគឺនៅតែមានភាពភ័យខ្លាចនៅឡើយទេប៉ុន្តែដោយសារយើងគោរពតាមអនុសាសន៍របស់ប្រមុខដឹកនាំយើងក៏គោរពតាមពួកយើងកំពុងតែរងចាំអនុសាសន៍បន្តទៀតរបស់ថ្នាក់ដឹកនាំ
មតែគាត់មានអ្វីបន្ថែមទៀតណាបងនិស្សិតលីសេថាបញ្ជាក់ថាលោកនៅតែចង់ឲ្យរដ្ឋាភិបាលជំនះពួកលោកចេញពីទីក្រុងវូហានជាបណ្ដោះអាសន្នព្រោះដើម្បីកុំឲ្យក្រុមគ្រួសាររបស់លោកបារម្ភខ្លាំងផងហើយម្យ៉ាងទៀតនៅក្នុងស្ថានភាពអាក្រក់បែបនេះលោកយល់ថាគ្មានអ្វីប្រសើរជាងវិលទៅមាតុភូមិកំណើតរបស់ខ្លួនវិញនោះទេជាការពិតណាស់បងពីក្រុមគ្រួសារខ្ញុំជាពិសេសឪពុកម្ដាយខ្ញុំនឹងគាត់បារម្ភមែនទែនមួយថ្ងៃនឹងគាត់ខលមកសួរសុខទុក្ខនឹង 2-3 ដងបាទគាត់ចង់ឲ្យត្រឡប់ទៅវិញណាបងហើយខ្ញុំក៏និយាយលួងគាត់ទៅថាពេលណាមួយនឹងត្រឡប់ទៅវិញហើយក៏សន្យាថានឹងថែរក្សាសុខភាពសុខភាពនឹងត្រឡប់ទៅជួបគាត់ឆាប់ណាបងដោយឡែកក្រុមនិស្សិតមួយចំនួនទៀតហាក់មិនសូវហ៊ាននិយាយនោះទេព្រោះគេបារម្ភខ្លាចប៉ះពាល់ដល់ការរស់នៅនិងសិក្សានៅក្នុងប្រទេសចិនបន្ទាប់ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យពួកគេបន្តរស់នៅប្រទេសចិននិងបង្ហាញការមិនពេញចិត្តចំពោះនិស្សិតរូបណាដែលចាកចេញទៅកម្ពុជាក្នុងគ្រាប្រទេសចិនមានអាសន្នបែបនេះតាំងពីមុនអង្គការសុខភាពពិភពលោកប្រកាសអាសន្នអំពីការរីករាលដាលដ៏គ្រោះថ្នាក់នៃវីរុសកូវីដ -19 នេះម្ល៉េះប្រទេសជាច្រើននៅលើពិភពលោកបានចាត់វិធានការជាបណ្ដាដើម្បីជំនះប្រជាពលរដ្ឋរបស់ខ្លួនចេញពីទីក្រុងវូហាននិងបានផ្អាកជើងហោះហើរពីប្រទេសចិនឬក៏បិទច្រកព្រំដែនមួយរយៈដើម្បីសុវត្ថិភាពរបស់ប្រជាពលរដ្ឋរបស់ខ្លួនក៏ប៉ុន្តែចំពោះកម្ពុជារដ្ឋាភិបាលមិនត្រឹមតែគ្មានវិធានការនាំប្រជាពលរដ្ឋខ្មែរដែលនៅជាប់គាំងនៅទីក្រុងវូហានមកស្រុកកំណើតវិញនោះទេក៏ប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថែមទាំងប្រមានប្រជាពលរដ្ឋទាំងនោះអំពីផលវិបាកនៃការគេចចេញពីគ្រោះអាសន្ននេះទៀតផងលោកហ៊ុនសែនបង្គាប់ឲ្យអ្នកទាំងនោះបន្តនៅរួមសុខរួមទុក្ខជាមួយជនជាតិចិនដែលកំពុងកើតជំងឺឆ្លងនិងប្រឈមនឹងការឆ្លងមេរោគដ៏កាចសាហាវនិងកំពុងតែរីករាលដាលនេះដោយលោកអះអាងថាដើម្បីរឹតចំណងមិត្តភាពរវាងរដ្ឋាភិបាលប្រទេសទាំងពីរផងនិងដើម្បីជួយប្រទេសចិននៅក្នុងគ្រាមានអាសន្ននេះផងអត់មានតម្រូវការនៃការជំនះនិស្សិតខ្មែរមកកាន់កម្ពុជាទេដោយយើងទុកនៅទីនោះដែលជាការរួមសុខរួមទុក្ខជាមួយគ្នាក្នុងការដោះស្រាយបញ្ហានេះបើជំនះនិស្សិតមិនចាំបាច់សូមអាហារូបករណ៍ចិនទៅទៀតទេច្បាស់ជាចិននឹងមិនឲ្យទេអានឹងខ្ញុំប៉ាត់ស្មានទុកខ្ញុំមិនដឹងថាចិនគាត់គិតយ៉ាងម៉េចទេក៏ប៉ុន្តែសម្រាប់ខ្ញុំបើខ្ញុំជាចិនខ្ញុំអត់ឲ្យណែទៀតទេពេលស្រួលណែមកខ្ញុំពេលរបាណែរត់ចោលខ្ញុំបើសិនជាខ្ញុំជាស៊ីជីពេញឬក៏លីគឺចាគឺខ្ញុំអត់ឲ្យទេស្របពេលដែលប្រជាពលរដ្ឋខ្មែរកំពុងតែជ្រួលច្របល់ខ្លាំងហើយរកវិធីការពារខ្លួនតែរៀងខ្លួនលោកហ៊ុនសែនថែមទាំងនិយាយចំអកដល់អ្នកដែលព្រួយបារម្ភខ្លាំងអំពីការឆ្លងមេរោគនេះថាភ័យហួសហេតុពេកលោកថែមទាំងលើកទឹកចិត្តកុំឲ្យប្រជាពលរដ្ឋពាក់ម៉ាស់ការពារដោយប្រមានបណ្ដេញអ្នកសារព័ត៌មាននិងអ្នកណាក៏ដោយដែលពាក់ម៉ាស់ចូលក្នុងវិមានសន្តិភាពក្នុងពេលដែលលោកកំពុងតែធ្វើសន្និសីទសារព័ត៌មាននោះទៀតផងណែនៅក្នុងហ្នឹងបើសិនតែមាននរណាមួយពាក់ម៉ាស់ខ្ញុំដេញចេញមាននរណាពាក់ម៉ាស់មកពាក់ម៉ាស់ដេញចេញទៅយករដ្ឋមន្ត្រីអត់ទៅពាក់ម៉ាស់ផងមកពាក់ម៉ាស់ឲ្យមករើគ្រប់កន្លែងទៅនេះអត់មាននរណាពាក់ម៉ាស់ទេបើសិនតែពាក់ម៉ាស់ខ្ញុំដេញចេញអត់ឲ្យនៅទេឯងតែទៅស៊ីជាមួយម៉ាស់ទៅនៅជាមួយម៉ាស់ខ្លាមិនខ្លាចទៅខ្លាចអាចខ្លាឆ្ងល់រឿងកន្លែងហ្នឹងអត់តន់មកម្នាក់ផងខ្មែរមិនតន់ឆ្លងម្នាក់ផងបើទោះជាយ៉ាងនេះក្តីនិស្សិតខ្មែរមួយរូបដែលទើបមកដល់ប្រទេសកម្ពុជាដោយខ្លួនឯងថ្លែងនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះព្រោះបារម្ភពីសុវត្ថិភាពថារដ្ឋាភិបាលកម្ពុជាគួរតែជួយជំនះនិស្សិតខ្មែរដែលស្ថិតនៅក្នុងទីក្រុងវូហាននោះព្រោះពួកគេប្រឈមគ្រោះថ្នាក់ខ្លាំងណាស់ហើយជាពិសេសទោះបីជាពួកគេនៅទីនោះក៏មិនអាចជួយអ្វីដល់រដ្ឋាភិបាលចិនបានដែរយុវនិស្សិតរូបនេះបន្តទៀតថាពួកនិស្សិតទាំងនោះគឺជាធនធានមនុស្សសម្រាប់ជួយអភិវឌ្ឍកម្ពុជានាពេលអនាគតហើយប្រសិនបើការប្រងើយកន្តើយរបស់រដ្ឋាភិបាលបែបនេះធ្វើឲ្យកើតមានរឿងអកុសលចំពោះនិស្សិតទាំងនោះវិញគឺជារឿងឈឺចាប់និងសោកស្ដាយសម្រាប់ជាតិខ្មែរហើយរដ្ឋាភិបាលនឹងត្រូវមហាជនស្ដីបន្ទោសចំពោះករណីនេះអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសុវណ្ណនៅតែឆ្លើយតបយ៉ាងខ្លីថារដ្ឋាភិបាលនៅតែមានជំហរមិនបិទជើងហោះហើរពីចិនហើយក៏មិនជំនះនិស្សិតខ្មែរពីទីក្រុងវូហាននោះដែរបាទនៅដដែលបាទមន្ត្រីនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងរូបនេះឲ្យដឹងដែរថាគិតមកត្រឹមល្ងាចថ្ងៃទី1ខែកុម្ភៈម្សិលមិញនេះកម្ពុជាមិនទាន់រកឃើញករណីឆ្លងថ្មីដែលបង្កឡើងដោយវីរុសកូវីដ -19 នេះនៅឡើយទេក្រៅតែពីបរិសុទ្ធជនជាតិចិនម្នាក់ដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យខេត្តបរសៃអនុហើយដែលលោកអះអាងថាកំពុងតែមានស្ថានភាពសុខភាពល្អជាធម្មតានោះក្រុមគ្រូពេទ្យកម្ពុជាក៏រកឃើញករណីសង្ស័យជាបន្តបន្ទាប់ដែរក៏ប៉ុន្តែគ្មាននរណាម្នាក់ចេញរោគសញ្ញាជាវិជ្ជមាននៅឡើយទេអាស៊ីសេរីបានព្យាយាមតាក់ទងណែនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងជាច្រើនលើកដែរតែទូរស័ព្ទចូលពុំមានអ្នកទទួលកាលពីថ្ងៃទី1ខែកុម្ភៈប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋសម្រាប់ការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងឯនោះវិញមានប្រសាសន៍ថានៅពេលដែលអង្គការសុខភាពពិភពលោកប្រកាសដាក់ពិភពលោកក្នុងភាពអាសន្នដោយសារតែវីរុសកូវីដ -19 នេះគឺមានន័យថាមេរោគដ៏កាចសាហាវនេះមិនអាចថមថយឬក៏មិនទាន់រកវិធីបង្ការនិងទប់ស្កាត់ការរីករាលដាលនេះបាននៅឡើយទេដូច្នេះសម្រាប់និស្សិតខ្មែរដែលរស់នៅប្រទេសចិនជាពិសេសនៅក្នុងទីក្រុងវូហានគឺមានការប្រឈមយ៉ាងខ្លាំង
មន្ត្រីសង្គមស៊ីវិលរូបនេះក៏ទទូចឲ្យរដ្ឋាភិបាលកម្ពុជាគួរតែពិចារណាឡើងវិញក្នុងការចាត់វិធានការកម្រិតខ្ពស់បំផុតដើម្បីការពារសុវត្ថិភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញចារណាក្នុងការយកគាត់ត្រឡប់មកប្រទេសកម្ពុជាក្នុងរយៈពេលណាមួយដើម្បីឲ្យជំងឺនោះស្រាកស្រានទៅក៏អាចឲ្យគាត់ទៅវិញណាបាទព្រោះថាគាត់នៅរាល់ថ្ងៃហ្នឹងក៏គាត់បានរៀនដដែលទេបាទឲ្យគាត់មកក៏វាអត់មានខាតពេលវេលាក្នុងការរៀនសូត្រដែរបាទតែម្យ៉ាងវិញទៀតក៏ការដែលបើសិនជាអាចឲ្យគ្នាបានមកវិញទាំងអ្នកដែលនៅនោះទាំងគ្រួសារក៏គាត់មានការត្រេកអរសប្បាយចិត្តមានការអត់ខ្ញុំផ្ញើពោះការយកចិត្តទុកដាក់ពីរដ្ឋាភិបាលដែរណាមាត្រា33នៃរដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋខ្មែរដែលកំពុងទៅរស់នៅឯបរទេសត្រូវបានរដ្ឋគាំពារចំណែកឯមាត្រា35ចែងថាសេចក្តីស្នើទាំងឡាយណារបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយដោយម៉ត់ចត់ដោយអង្គការរដ្ឋអ្នកវិភាគឯករាជ្យលោកបដិទ្ធឡាម៉ុងហៃបានបង្ហោះសារនៅលើគណនី Facebook របស់លោកដោយរំលឹកខ្លឹមសារនៃមាត្រា52នៃរដ្ឋធម្មនុញ្ញកម្ពុជាពាក់ព័ន្ធនឹងកាតព្វកិច្ចរបស់រដ្ឋជុំវិញសុខទុក្ខរបស់ប្រជាពលរដ្ឋខ្លួននេះមាត្រា52នោះចែងថារដ្ឋយកចិត្តទុកដាក់ជាអាទិភាពចំពោះជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋលោកបណ្ឌិតឡាម៉ុងហៃស្នើឲ្យគួរអនុវត្តឃ្លាដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះកាលពីយប់ថ្ងៃទី30ខែមករាអង្គការសុខភាពពិភពលោកបានចេញសេចក្តីប្រកាសដាក់ពិភពលោកនៅក្នុងភាពអាសន្នដែលបង្កឡើងដោយវីរុសកូវីដ -19 ថ្មីក្រោយពិនិត្យឃើញថាមេរោគដែលបង្កឲ្យរលាកសួតនេះបានសម្លាប់មនុស្សនិងឆ្លងរាលដាលពីមនុស្សម្នាក់ទៅមនុស្សម្នាក់កើនឡើងជាលំដាប់យ៉ាងឆាប់រហ័សរហូតដល់ឆ្លងដែនឆ្លងប្រទេសជាច្រើននៅក្នុងពិភពលោកគិតមកត្រឹមថ្ងៃទី1ខែកុម្ភៈម្សិលមិញនេះមានមនុស្សស្លាប់នៅក្នុងប្រទេសចិនកើនឡើងដល់259នាក់និងបានឆ្លងដល់មនុស្សជាង 10000 នាក់ករណីឆ្លងមេរោគនេះបានរីករាលដាលដល់ប្រទេសចំនួន23ហើយនៅលើពិភពលោករួមទាំងប្រទេសចិនផងខ្ញុំបាទមួងណារ៉េតអាស៊ីសេរីប្រធានាទី Washington ចាលោកនាងជាទីមេត្រីតកតងទៅនឹងការរីករាលដាលនៃការផ្ទុះមេរោគដែលបង្កឡើងដោយវីរុសថ្មីកូវីដ -19 នេះដែរអង្គការសុខភាពពិភពលោក WHO កាលពីថ្ងៃទី30ខែមករាបានសម្រេចប្រកាសដាក់ករណីផ្ទុះការរីករាលដាលនៃជំងឺរលាកផ្លូវដង្ហើមបង្កឡើងដោយវីរុសកូវីដ -19 ប្រភេទថ្មីនេះជាបញ្ហាអាសន្នសកលផ្នែកសុខភាពតើរដ្ឋាភិបាលប្រទេសនានានៅលើពិភពលោកកំពុងចាត់វិធានការយ៉ាងណាខ្លះដើម្បីឆ្លើយតបទៅនឹងការរីករាលដាលនៃជំងឺដ៏កាចសាហាវមួយនេះចាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះការប្រកាសភាពអាសន្នជាសកលផ្នែកសុខភាពរបស់អង្គការ WHO នេះធ្វើឡើងក្នុងរយៈពេលប្រមាណតែ1ខែប៉ុណ្ណោះក្រោយវីរុសកូវីដ -19 ប្រភេទថ្មីនេះបានផ្ទុះរាលដាលដែលមានប្រភពដើមចេញពីទីក្រុងវូហាននៃប្រទេសចិនកាលពីចុងខែធ្នូឆ្នាំ2019កន្លងទៅទោះបីជាមានការប្រកាសអាសន្នបែបនេះក៏ដោយក៏អង្គការសុខភាពពិភពលោកមិនបានតម្រូវឬផ្ដល់អនុសាសន៍ឲ្យប្រទេសនានាត្រូវតែរឹតបន្តឹងឬហាម5រាល់ការធ្វើដំណើរឬការធ្វើពាណិជ្ជកម្មជាមួយប្រទេសចិននោះទេក៏ប៉ុន្តែអង្គការអន្តរជាតិមួយនេះបានតម្រូវឲ្យប្រទេសទាំងអស់ត្រូវចែកចាយរាល់ព័ត៌មានទាំងអស់ដែលខ្លួនមានពាក់ព័ន្ធនឹងជំងឺនេះស្របតាមបញ្ញត្តិអន្តរជាតិជាមួយគ្នានេះដែរប្រទេសនានានៅទូទាំងសកលលោកក៏ត្រូវត្រៀមខ្លួនចូលរួមបង្ការនិងទប់ស្កាត់កុំឲ្យវីរុសនេះឆ្លងរាលដាលតទៅទៀតតាមរយៈការបន្តតាមដានការប្រកាសទុកជាមុនការដាក់អ្នកជំងឺឲ្យនៅដាច់ដោយឡែកពីគេឬការគ្រប់គ្រងករណីឆ្លងវីរុសនេះជាដើមជាពិសេសប្រទេសនីមួយៗក៏ត្រូវផ្ដោតការយកចិត្តទុកដាក់កាត់បន្ថយកុំឲ្យមានការឆ្លងវីរុសនេះពីមនុស្សទៅមនុស្សឬរីករាលដាលជាលក្ខណៈអន្តរជាតិហើយចូលរួមចំណែកក្នុងការឆ្លើយតបជាអន្តរជាតិតាមរយៈការទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនិងចូលរួមពង្រីកចំណេះដឹងអំពីវីរុសនិងជំងឺនេះនិងធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតអង្គការសុខភាពពិភពលោកក៏បានតម្រូវឲ្យប្រទេសដែលចេញបំរាមហាម5មិនឲ្យពលរដ្ឋខ្លួនធ្វើដំណើរទៅកាន់ប្រទេសដែលផ្ទុះមេរោគនេះត្រូវជូនដំណឹងដល់អង្គការមួយនេះហើយត្រូវប្រយ័ត្នប្រយែងចំពោះរាល់ចំណាត់ការណាមួយដែលអាចបង្កឲ្យមានការរើសអើងឬស្លាកស្នាមទុរយុដល់ប្រទេសដែលកំពុងតែរងគ្រោះដោយសារតែការផ្ទុះរាតត្បាតនៃវីរុសប្រភេទថ្មីនេះឆ្លើយតបទៅនឹងការប្រកាសអាសន្នជាសកលនេះអ្នកនាំពាក្យក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសវណ្ណប្រាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី31មករាថាបន្ថែមពីលើវិធានការដែលក្រសួងសុខាភិបាលបានដាក់ចេញក្រសួងបានធ្វើតាមរាល់ការណែនាំទាំងអស់របស់អង្គការ WHO នេះហើយក្នុងនោះមានដូចជាការពង្រឹងការផ្សព្វផ្សាយអប់រំការផ្លាស់ប្តូរព័ត៌មាននិងការផ្លាស់ប្តូរចំណេះដឹងនិងការស្រាវជ្រាវបន្ថែមអំពីមេរោគនេះជាដើមលោកវិជ្ជបណ្ឌិតលីសវណ្ណថាផ្អែកតាមអង្គការ WHO នេះកម្ពុជាមិនបានដាក់បំរាមពលរដ្ឋកម្ពុជាមិនឲ្យធ្វើដំណើរទៅកាន់ប្រទេសចិននោះទេអានេះយើងធ្វើតាមអង្គការសុខភាពលោកដែរអង្គការសុខភាពលោកក៏អត់ឲ្យហាមទេបាទអញ្ចឹងយើងធ្វើតាមគាត់គាត់ថាយើងក៏មិនហាមដែរប៉ុន្តែបើតែគាត់ចាំបាច់ដល់ទៅហើយយើងថាបើមិនចាំបាច់មិនគួរធ្វើដំណើរទៅទេប៉ុន្តែបើសិនជាចាំបាច់ទៅគាត់ទៅប្រចាំសុខភាពគាត់ទៅជាកុំទៅកន្លែងណាដែលគេប្រកាសថាមានពេលបាត់
បាទកុំទៅប៉ះពាល់ទៅមានចិត្តណាស់អ្នកដែលយើងជំងឺទៅហើយកុំទៅកន្លែងផ្សារណាមានបាក់គ្រូតែហើយគេត្រឡប់មកវិញវាចេញរោគសញ្ញាក្រុមក្តៅហើយមានសញ្ញាទៅហើក្នុងកំឡុង14ថ្ងៃសូមទៅគ្រូពេទ្យឬមានទីតាំងមួយមួយតាមដើម្បីឲ្យមន្ត្រីជំនាញរបស់យើងចុះទៅគ្រាស្រាវជ្រាវយកទៅពិនិត្យទៅហើយម្ដងបាទអ្នកនាំពាក្យក្រសួងសុខាភិបាលរុងនេះបញ្ជាក់ថាបច្ចុប្បន្នតួលេខចុងក្រោយគិតត្រឹមយប់ថ្ងៃទី31មករានៅកម្ពុជាមានតែជនជាតិចិនមួយរូបដដែលនោះទេដែលឆ្លងមេរោគនេះហើយពុំមានករណីថ្មីនោះឡើយយ៉ាងណាក៏ដោយលោកថាក្រសួងសុខាភិបាលកំពុងបន្តតាមដានសុខភាពយ៉ាងដិតដល់ទៅលើមនុស្សប្រមាណជា100នាក់ដែលជាមុខសញ្ញាសង្ស័យហើយក្នុងនោះក៏មានពលរដ្ឋខ្មែរផងដែរពាក់ព័ន្ធនឹងបញ្ហាបិទជើងហោះហើរទៅមករវាងចិននិងកម្ពុជាវិញអាស៊ីសេរីមិនទាន់អាចតាក់ទងលោកជាអូនអ្នកនាំពាក្យអាកាសចរស៊ីវិលដើម្បីសុំព័ត៌មានចុងក្រោយនៅឡើយទេក៏ប៉ុន្តែកន្លងមកលោកធ្លាប់ប្រាប់ថាកម្ពុជាបិទតែជើងហោះហើរតែពីទីក្រុងវូហានតែមួយប៉ុណ្ណោះដែលជាកន្លែងផ្ទុកមេរោគនេះរីឯចំណុចដទៃទៀតគឺនៅរក្សាការហោះហើរដដែលដូចគ្នានេះដែរលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសប្រាប់អាស៊ីសេរីថាលោកមិនមានអ្វីបន្ថែមនោះទេក្រៅពីអ្វីដែលក្រសួងធ្លាប់ប្រកាសថានឹងមិនមានចំណាត់ការជម្លៀសពលរដ្ឋខ្មែរជានិស្សិតសរុប23នាក់ដែលកំពុងជាប់នៅក្រុងវូហាននោះឡើយលើពីនេះទៀតនៅមួយថ្ងៃមុនអង្គការ WHO ប្រកាសអាសន្នលោកហ៊ុនសែនបានចេញមុខអះអាងថាកម្ពុជាគ្មានវិធានការបិទជើងហោះហើរនិងជម្លៀសពលរដ្ឋខ្មែរពីប្រទេសចិននោះទេព្រោះលោកថាវិធានការនេះជាការសម្លាប់សេដ្ឋកិច្ចកម្ពុជានិងកាត់បន្ថយទំនាក់ទំនងជាមួយចិនលោកហ៊ុនសែនថែមទាំងអំពាវនាវកុំឲ្យនិស្សិតខ្មែរវិលត្រឡប់មកកម្ពុជាវិញដោយត្រូវនៅរួមសុខរួមទុក្ខជាមួយប្រជាជនចិនហើយលោកថែមទាំងអំពាវនាវកុំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាភ័យជ្រុលហួសហេតុពេកចំពោះករណីនេះអត់មានតម្រូវការទាក់ទិននឹងការបញ្ឈប់ជើងហោះហើរដែលជាផ្នែកមួយនៃការសម្លាប់សេដ្ឋកិច្ចខ្មែរនិងជាផ្នែកមួយនៃការកាត់បន្ថយទំនាក់ទំនងរវាងកម្ពុជាចិនអត់មានតម្រូវការនៃការជំនះនិស្សិតខ្មែរអ្នកការទូតខ្មែរកុងស៊ុលខ្មែរនៅតាមបណ្ដាទីកន្លែងនានាមកកាន់កម្ពុជាទេដោយយើងទុកនៅទីនោះដែលជាការរួមសុខរួមទុក្ខជាមួយគ្នាក្នុងការដោះស្រាយបញ្ហានេះហើយប្រសិនបើជំនះនិស្សិតបានជជុលជាជំនះហើយបានសង្កេតថាមិនចាំបាច់សុំអាហារូបករណ៍ចិនទៅទៀតទេច្បាស់ជាចិននឹងមិនឲ្យទេអានឹងខ្ញុំបាត់ស្មានទុកខ្ញុំមិនដឹងថាចិនគាត់គិតយ៉ាងម៉េចទេក៏ប៉ុន្តែសម្រាប់ខ្ញុំបើខ្ញុំជាចិនខ្ញុំអត់ឲ្យតែឯងទេលោកហ៊ុនសែនទំនងជាមេដឹកនាំទី1ហើយនៅលើពិភពលោកដែលបានចេញមុខមកថ្លែងសារបែបនេះដែលមិនត្រឹមតែមិនចាត់វិធានការបិទជើងហោះហើរឬជម្លៀសពលរដ្ឋខ្លួនប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងប្រកាសឲ្យពលរដ្ឋខ្លួននៅរស់រួមសុខរួមទុក្ខជាមួយជនជាតិចិនទៀតផងសាររបស់លោកហ៊ុនសែននេះរងការរិះគន់ខ្លាំងៗពីសំណាក់ពលរដ្ឋខ្មែរដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ស្របពេលដែលរដ្ឋាភិបាលប្រទេសនានានៅលើពិភពលោកកំពុងចាត់វិធានការផ្ទុយពីនេះគឺតាមរយៈការខ្នះខ្នែងជំរាបពលរដ្ឋខ្លួននិងបិទជើងហោះហើរឬព្រំដែនជាមួយប្រទេសចិនអ្នកប្រើប្រាស់ Facebook ម្នាក់ដាក់គណនីឈ្មោះសេងរតនាសរសេរឌឺដងថាសារបញ្ជូនពួកគាត់ទៅកាន់ទីក្រុងវូហាន3ថ្ងៃលើមើលហើយកុំឲ្យពាក់ម៉ាស់ឲ្យសោះអ្នកប្រើប្រាស់ Facebook មួយរូបទៀតដាក់គណនីឈ្មោះតារាសវណ្ណសរសេរថាជាតិខ្មែរមានសំណាងណាស់ដែលមាននាយករដ្ឋមន្ត្រីដែលស្រឡាញ់ជាតិនិងមិត្តបរទេសបែបនេះលោកសរសេរបន្តថាប្រជាជនខ្មែរសង្ឃឹមថាសម្ដេចនិងលោកជំទាវព្រមទាំងក្រុមគ្រួសាររួមទាំងក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោចុះទៅទីក្រុងវូហានប្រទេសចិនដោយផ្ទាល់ដើម្បីសួរសុខទុក្ខក្រុមនិស្សិតខ្មែរឬជួយព្យាបាលជំងឺដល់មហាមិត្តចិនដែលផ្ទុកមេរោគកូវីដ -19 គឺសម្ដេចនិងក្រុមគ្រួសារមិនរត់ចោលពួកគាត់និងរួមសុខរួមទុក្ខក្នុងគ្រាដែលមហាមិត្តចិនជួបផលលំបាកយ៉ាងណាក៏ដោយចំណាត់ការមិនជម្លៀសពលរដ្ឋខ្មែរពីចិននេះនិងការមិនបិទជើងហោះហើរពីចិនហាក់ផ្ទុយពីអ្វីដែលរដ្ឋាភិបាលប្រទេសនានាក្នុងលោកកំពុងតែខ្នះខ្នែងយកចិត្តទុកដាក់ទៅលើពលរដ្ឋខ្លួនដែលកំពុងជាប់នៅប្រទេសចិនជប៉ុននិងសហរដ្ឋអាមេរិកគឺជាប្រទេសពីរដំបូងគេមកដែលបានចាប់ផ្ដើមយុទ្ធនាការជម្លៀសពលរដ្ឋខ្លួនចេញពីតំបន់ស្នូលនៃការផ្ទុះជំងឺរលាកផ្លូវដង្ហើមបង្កមកពីវីរុសកូវីដ -19 ប្រភេទថ្មីនៅទីក្រុងវូហានប្រទេសចិននេះសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សក្រោយពេលដែលអង្គការសុខភាពពិភពលោកប្រកាសអាសន្នបានណែនាំឲ្យពលរដ្ឋរបស់ខ្លួនកុំធ្វើដំណើរទៅកាន់ប្រទេសចិនដោយសារតែមានការគំរាមកំហែងនៃមេរោគថ្មីនេះហើយបានដំឡើងកម្រិតឲ្យពលរដ្ឋខ្លួនប្រុងជើងការទៅកម្រិតខ្ពស់បំផុតពណ៌ក្រហមភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters រាយការណ៍ថាគិតត្រឹមថ្ងៃទី31មករារដ្ឋាភិបាលប្រទេសកាន់តែច្រើនឡើងនៅលើពិភពលោកសរុបមិនតិចជាង15ប្រទេសទេរួមទាំងសហភាពអឺរ៉ុបផងកំពុងអនុវត្តយុទ្ធនាការជម្លៀសឬមានផែនការជម្លៀសបុគ្គលិកការទូតនិងពលរដ្ឋរបស់ខ្លួនចេញពីតំបន់ខ្លះនៅក្នុងប្រទេសចិនដែលកំពុងរងការផ្ទុះរីករាលដាលនៃវីរុសកូវីដ -19 ប្រភេទថ្មីនេះក្រៅពីជប៉ុននិងសហរដ្ឋអាមេរិករដ្ឋាភិបាលនៃប្រទេសទាំងនោះរួមមានកាណាដា
នៅចិនសរុបមានជាង 9,100 នាក់ខណៈមេរោគនេះបានវិលុកឬរីករាលដាលទៅដល់គ្រប់តំបន់ទាំងអស់នៅក្នុងប្រទេសចិននៅទូទាំងពិភពលោកយ៉ាងហោចណាស់ប្រទេសឬដែនដីសរុបចំនួន 19 បានបញ្ជាក់ពីករណីឆ្លងមេរោគនេះដែលរួមទាំងកម្ពុជាផងដែរខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីងាកមករឿងដាច់ដライមួយទៀតមន្ត្រីគណៈបកកាន់អំណាចអះអាងថាគណៈបកនេះបានត្រៀមខ្លួនទប់ទល់បញ្ហាមួយចំនួនដែលគណៈបកនេះថាជាឧបាយកលអាក្រក់ចង់បំផ្លាញសង្គមដែលវិភាគស្នើឲ្យដោះស្រាយបញ្ហាវិបត្តិ EBA បើបកកាន់អំណាចគិតប្រយោជន៍ជាតិចាលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យអាស៊ីសេរីដឹងកាលពីល្ងាចថ្ងៃទី 1 ខែកុម្ភៈថាគណៈបកប្រជាជនកម្ពុជាបានរៀបចំសន្និបាតបូកសរុបសភាពការឆ្នាំ 2019 និងទិសដៅការងារឆ្នាំថ្មីនិងនិយាយពីចំណុចខ្លាំងនិងចំណុចខ្សោយរួមទាំងបញ្ហាដែលគណៈបកត្រូវដោះស្រាយនាពេលខាងមុខនេះលោកបន្តថាសមាជិកគណៈបកបានលើកឡើងពីចំនួនពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនសភាពការនយោបាយក្នុងតំបន់និងសភាពការនយោបាយក្នុងប្រទេសហើយគណៈបកក៏មិនឲ្យតម្លៃលើបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលកម្ពុជាអាចនឹងបាត់បង់នៅខែកុម្ភៈខាងមុខនេះដែរពាក្យ EBA វាមានក៏ប៉ុន្តែវាមិនមានអីជាក់លាក់ក្នុងការចាត់វិធានការដើម្បីដោះស្រាយយ៉ាងណានោះវាមិនចំណងទៅលើរដ្ឋាភិបាលកម្ពុជាណាវាចំណងទៅលើ EU ទេអ្នកដែលដាក់ឬមិនដាក់យ៉ាងណាបាទអញ្ចឹងវាអត់មាននិយាយអំពីបញ្ហាស៊ីជម្រៅទេសន្និបាតគណៈបកកណ្ដាលអំណាចនេះមានមន្ត្រីជាន់ខ្ពស់បកប្រមាណ 900 នាក់ចូលរួមហើយនឹងចប់នៅថ្ងៃទី 2 ខែកុម្ភៈនេះប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាប្រធានរដ្ឋសភាឯកបកលោកហេងចម្រិនថ្លែងទៅកាន់សន្និបាតបកថាគណៈបកប្រជាជនកម្ពុជាបានជួបឧបសគ្គនិងបញ្ហាប្រឈមច្រើនណាស់ដែលត្រូវដោះស្រាយដើម្បីធ្វើឲ្យសង្គមរីកចម្រើនលោកថាគណៈបកនេះអាចត្រៀមខ្លួនទប់ទល់បញ្ហាមួយចំនួនដែលគណៈបកនេះថាជាឧបាយកលអាក្រក់ចង់បំផ្លាញសង្គមលោកហេងចម្រិនមិនបានបញ្ជាក់ថាក្រុមណាឬគណៈបកណានៅពីក្រោយសមាជិកភាពដែលលោកចោទថាជាសមាជិកភាពអាក្រក់នោះទេសន្និបាតគណៈបកកណ្ដាលអំណាចនេះធ្វើឡើងជិតពេលដែលគណៈកម្មការអឺរ៉ុបគ្រោងនឹងប្រកាសលទ្ធផលស្ដីពីប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់កម្ពុជានៅជិតពាក់កណ្ដាលខែកុម្ភៈខាងមុខនេះអ្នកជំនាញខាងផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាសន្និបាតគណៈបកកណ្ដាលអំណាចនេះអាចនឹងមានកិច្ចពិភាក្សារោគមធ្យោបាយដោះស្រាយបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA លោកចង់ឃើញគណៈបកនេះធ្វើតាមអនុសាសន៍របស់សហភាពអឺរ៉ុបដែលស្នើឲ្យរបបលោកហ៊ុនសែនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញហើយបើសិនបើវិធានការនឹងកើតឡើងយន្តការនឹងគឺគណៈបកប្រជាជនជាគណៈបកកណ្ដាលអំណាចនេះត្រូវមានយន្តការប្រឈមដោះស្រាយបញ្ហាជាតិហើយបើសិនបើមិនដោះស្រាយអានឹងគឺជាកិច្ចការមួយដែលគណៈបកប្រជាជនប្រឈមមុខទទួលខុសត្រូវទោះបីសង្គមស៊ីវិលក្នុងស្រុកនិងសហគមន៍អន្តរជាតិស្នើឲ្យកម្ពុជាស្ដារលទ្ធិប្រជាធិបតេយ្យឲ្យមានគណៈបកប្រឆាំងពិតប្រាកដឡើងវិញក៏ដោយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសម្ដងហើយម្ដងទៀតថាកម្ពុជាមិនអោនក្បាលឲ្យបរទេសដឹកច្រមុះឡើយទោះបីកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធពីសហគមន៍អន្តរជាតិក៏ដោយលោកអែមសវណ្ណារាបន្តថាបើគណៈបកប្រជាជនកម្ពុជាយល់ថាសំណើរបស់សហភាពអឺរ៉ុបបែបនេះជាសត្រូវរបស់កម្ពុជានោះភាគីទាំងពីរនឹងពិបាកក្នុងការដោះស្រាយបញ្ហាផ្ទុយគ្នាណាស់លោកបន្តថាបើគណៈបកប្រជាជនកម្ពុជាតម្កល់ប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍គណៈបកនោះវិបត្តិដែលកម្ពុជាកំពុងប្រឈមអាចនឹងដោះស្រាយបានខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីតកតងទៅនឹងរឿង EBA នេះដែរសហជីពឯករាជ្យអះអាងថាពួកគេនឹងមិនបោះបង់ចោលគម្រោងធ្វើបាតកម្មដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA នោះទេទោះបើមានការគំរាមបង្ក្រាបពីសំណាក់មេប៉ូលីសកម្ពុជាយ៉ាងណាក៏ដោយសហជីពថាការអនុគ្រោះពន្ធ EBA ផ្ដល់ប្រយោជន៍ធំធេងដល់ប្រជាពលរដ្ឋខ្មែរដូច្នេះការទាមទារឲ្យរដ្ឋាភិបាលខិតខំរក្សាឋានៈអនុគ្រោះពន្ធនេះគឺជារឿងត្រឹមត្រូវប្រធានសហភាពសហជីពកម្ពុជាលោករងឈុនដែលមានគម្រោងដឹកនាំបាតកម្មរឿង EBA នោះអះអាងថាលោកមិនខ្លាចការគំរាមរបស់សមត្ថកិច្ចរឿងបង្ក្រាបបាតកម្មឡើយពីព្រោះលោកថាការទាមទារនេះស្របទៅតាមច្បាប់ជាតិនិងអន្តរជាតិហើយធ្វើឡើងដើម្បីផលប្រយោជន៍កម្មករលោកបញ្ជាក់ថាប្រសិនបើរដ្ឋាភិបាលមិនចង់ឲ្យកម្មករផ្ទុះការតវ៉ានោះទេរដ្ឋាភិបាលត្រូវតែខិតខំធ្វើយ៉ាងណារក្សាឲ្យបាននៅប្រព័ន្ធអនុគ្រោះពន្ធ EBA បន្តទៅទៀតលោកបញ្ជាក់ថាពេលនេះសហជីពរបស់លោកកំពុងជំរុញឲ្យភាគីពាក់ព័ន្ធជួយដោះស្រាយបញ្ហា EBA ប៉ុន្តែការធ្វើបាតកម្មនឹងកើតមានឡើងដែរប្រសិនបើកិច្ចខិតខំប្រឹងប្រែងនេះមិនទទួលបានលទ្ធផលនោះ
យុទ្ធនាការដើម្បីឲ្យរក្សា EBA ហ្នឹងនៅតែបន្តជារៀងរាល់ថ្ងៃហ្នឹងតាមរយៈបែបបទរដ្ឋបាលប៉ុន្តែនីតិវិធីចុងក្រោយវានឹងអាចឈានទៅដល់កោតកម្មបាតកម្មដោយសន្តិវិធីធ្វើយ៉ាងណាជំរុញឲ្យរដ្ឋាភិបាលកម្ពុជាទទួលយកនៅលក្ខខណ្ឌរបស់សហភាពអឺរ៉ុបដែលបានស្នើឡើងថ្នាក់ដឹកនាំសហជីពរូបនេះថ្លែងថាការបង្ក្រាបមិនមែនជាវិធានការសមស្របនៅក្នុងការឆ្លើយតបទៅនឹងក្តីកង្វល់របស់កម្មករនោះឡើយហើយវាជារឿងផ្ទុយទៅនឹងច្បាប់ថែមទៀតលោកចាត់ទុកផែនការរបស់សមាជិកថាជាការគំរាមកំហែងនិងបំបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលជារឿងប្រឆាំងពីរដ្ឋធម្មនុញ្ញកម្ពុជាយើងមិនអាចឆោតអោបដៃមើលគ្រាន់តែអគ្គនាយកនគរបាលជាតិលើកឡើងបែបនេះហើយយើងភ័យខ្លាចយើងមិនហ៊ានធ្វើអ្វីយើងមិនហ៊ានចេញការពារផលប្រយោជន៍កម្មករគ្រូបង្រៀនផលប្រយោជន៍ប្រជាពលរដ្ឋនោះទេយើងត្រូវតែធ្វើអ្វីដែលយើងនឹកឃើញថាវាមានផលប៉ះពាល់ដល់ប្រយោជន៍ជាតិដល់ប្រយោជន៍ប្រជាពលរដ្ឋហ្នឹងលោករងឈុនបញ្ចេញប្រតិកម្មបែបនេះដោយសារតែនៅពេលថ្មីនេះអគ្គស្នងការនគរបាលជាតិលោកណេតសាវឿនបានប្រកាសអំពីគម្រោងបង្ក្រាបសកម្មភាពទាំងឡាយណាដែលលោកចាត់ទុកថាជាផែនការបដិវត្តពណ៌ចង់ផ្ដួលរំលំរដ្ឋាភិបាលក្នុងនោះក៏រួមមានទាំងការញុះញង់ពលរដ្ឋឲ្យតវ៉ាដីធ្លីនិងការបំផុសឲ្យមានបាតកម្មរឿងការអនុគ្រោះពន្ធ EBA និង GSP ផងដែរមេប៉ូលីសកម្ពុជាដែលត្រូវជាក្មួយប្រសាររបស់លោកហ៊ុនសែនរូបនេះបានស្នើសុំឲ្យក្រសួងមហាផ្ទៃគាំទ្រវិធានការនេះហើយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងក៏បានឆ្លើយតបភ្លាមៗថាលោកត្រៀមខ្លួនជានិច្ចនៅក្នុងការជ្រោមជ្រែងផែនការនេះតាមលទ្ធភាពដែលអាចធ្វើទៅបានសម្រាប់រាជាណាចក្រកម្ពុជាសភាពការសន្តិសុខផ្ទៃក្នុងអាចប្រឈមទៅនឹងការវាយប្រហារក្រុមអាមិត្តจากក្នុងនិងក្រៅប្រទេសជាពិសេសយុយងប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យតវ៉ាពាក់ព័ន្ធដំណោះដីធ្លីសិទ្ធិសេរីភាពលទ្ធិជាតិបតៃនិងលើកយកបញ្ហា EBA និង GSP ដើម្បីយុយងកម្មករឲ្យធ្វើបាតកម្មបង្កចលាចលប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមថ្នាក់ដឹកនាំសហជីពឯករាជ្យមួយរូបទៀតគឺប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថាលោកមិនគាំទ្រវិធានការរបស់សមាជិកនេះឡើយពីព្រោះជារឿងមិនត្រឹមត្រូវតាមច្បាប់លោកថាជារឿងមិនសមស្របតទៅសោះដែលសមាជិកកម្ពុជាចេះតែភ្ជាប់ការតវ៉ារបស់កម្មករទៅនឹងបដិវត្តដែលលោកថាមកទល់នឹងពេលនេះគ្មានលេចចេញសញ្ញាណាមួយដោយការលើកឡើងនេះឡើយឡងមកបើវាកើតមានការតវ៉ាឬក៏ស្អីហ្នឹងគឺដោយសារតែគាត់បាត់បង់ការងារគាត់អត់មានការងារធ្វើស្មែរដ្ឋាភិបាលជួយអញ្ចឹងឯងតែរដ្ឋាភិបាលជួយដោះស្រាយទៅចង់ឬជាមិនមានអីដែលថាទៅធ្វើបដិវត្តពណ៌បដូររដ្ឋាភិបាលដូចជាមិនមានសញ្ញានោះទេយើងតាជីក៏មិនបានតាំងចិត្តដឹកនាំកម្មករធ្វើបាតកម្មនៅក្នុងរឿងនោះដែរគាត់ថាក្នុងនាមយើងតាជីយើងជួយជាផ្លូវច្បាប់ឬក៏សម្របសម្រួលនៅក្នុងទេវវិធីមួយចំនួនក្នុងនាមការងារយើងដែលបានអនុញ្ញាតលោកអាត់ធុនយល់ឃើញថាកម្ពុជាទំនងជាមិនអាចគេចផុតពីការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ឡើយពីព្រោះការឆ្លើយតបរបស់រដ្ឋាភិបាលទៅនឹងការទាមទាររបស់សហភាពអឺរ៉ុបសុទ្ធតែមិនមានអ្វីប្រែប្រួលជាដុំកំភួនទេស្របពេលដែលការសម្រេចចិត្តជាចុងក្រោយនៅសល់ពេលតែជាង1សប្តាហ៍ទៀតប៉ុណ្ណោះជាតំណាងឲ្យសហភាពការងារកម្ពុជាខ្ញុំស្នើដល់ទទូចឲ្យរដ្ឋាភិបាលបន្តឡើងវិញចំពោះការស្នើរបស់សហគមន៍អឺរ៉ុបដើម្បីដោះស្រាយបញ្ហាឬបញ្ជាបញ្ហានៃការបើ EBA ហ្នឹងហើយយើងក៏ស្នើទៅសហគមន៍អឺរ៉ុបទៅពិនិត្យមើលក្នុងករណីដែលជាមិនផុតត្រូវពិនិត្យមើលក្នុងលទ្ធភាពណាតែកុំឲ្យប៉ះពាល់ទៅដល់កម្មករនិងជាងប៉ះពាល់ទៅមន្ត្រីអីហ្នឹងគឺថាវាមិនអីដូចប៉ះពាល់ដល់កម្មករទេសហភាពអឺរ៉ុបនឹងសម្រេចចិត្តថាតើត្រូវរក្សាទុកឬព្យួរការអនុគ្រោះពន្ធ EBA ពីកម្ពុជានៅថ្ងៃទី12ខែកុម្ភៈខាងមុខនេះក៏ប៉ុន្តែសហភាពអឺរ៉ុបបានបញ្ជាក់រួចហើយថាមានតែស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេទើបជាលក្ខខណ្ឌដែលកម្ពុជាបន្តទទួលបានផលប្រយោជន៍ពីការអនុគ្រោះពន្ធនេះគណៈកម្មការអឺរ៉ុបដាក់ចេញនូវជំហរឥតកែប្រែនេះដោយសារតែរកឃើញការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាប្រព័ន្ធកំពុងកើតមាននៅកម្ពុជាដែលផ្ទុយទៅនឹងលក្ខខណ្ឌពាណិជ្ជកម្មរបស់អឺរ៉ុបកម្ពុជានឹងត្រូវខាតបង់ទឹកប្រាក់ប្រមាណ$700 លានអាមេរិកក្នុងមួយឆ្នាំចំពោះការនាំទំនិញទៅលក់នៅទីផ្សារអឺរ៉ុបប្រសិនបើសហភាពអឺរ៉ុបសម្រេចព្យួរការអនុគ្រោះពន្ធ EBA មែននោះហើយការបង់ពន្ធនេះនឹងត្រូវចាប់គិតពីខែសីហាឆ្នាំ2020តទៅតាក់ទងទៅនឹងបញ្ហានេះសមាគមថៅកែរោងចក្របានប្រមានថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងធ្វើឲ្យបាត់បង់ការងារទ្រង់ទ្រាយធំក្នុងវិស័យកាត់ដេរដែលនឹងប៉ះពាល់ដល់កម្មករប្រមាណ75,000នាក់និងគ្រួសាររបស់ពួកគាត់ប្រមាណ3លាននាក់ទៀតជាមួយគ្នានេះសហព័ន្ធស្រូវអង្ករកម្ពុជាក៏បានប្រកាសដែរថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងបណ្ដាលឲ្យឧស្សាហកម្មស្រូវអង្ករកម្ពុជាត្រូវបំផ្លាញខ្ទេចខ្ទីនិងប៉ះពាល់ដល់កសិករខ្មែរជាងកន្លះលានគ្រួសារចាលោកនាងជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញដូចតទៅនិស្សិតខ្មែរ
ដែលកំពុងជាប់ផុងនៅទីក្រុងវូហានប្រទេសចិននៅតែស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាជំនះពួកគេទៅកម្ពុជាវិញដោយសារតែជំងឺរលាកផ្លូវដង្ហើមបង្កឡើងដោយវីរុសកូវីដ -19 កំពុងតែរាតត្បាតខ្លាំងនៅទីនោះចំណែករដ្ឋាភិបាលនៅតែប្រងើយកន្តើយចំពោះសំណុំពររបស់ពួកគេដដែលមន្ត្រីគណៈបកកណ្ដាលអំណាចអះអាងថាគណៈបកនេះបានត្រៀមខ្លួនទប់ទល់បញ្ហាមួយចំនួនដែលគណៈបកនេះថាជាឧបាយកលអាក្រក់និងចង់បំផ្លាញសង្គមអ្នកវិភាគស្នើឲ្យដោះស្រាយវិបត្តិ EBA បើគណៈបកកណ្ដាលអំណាចគិតប្រយោជន៍ជាតិសហជីពឯករាជ្យអះអាងថាពួកគេនឹងមិនបោះបង់ចោលគម្រោងធ្វើបាតកម្មដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA នោះទេទោះបីជាមានការគម្រាមបង្ក្រាបពីសំណាក់មេប៉ូលីសកម្ពុជាយ៉ាងណាក៏ដោយសហជីពថាការអនុគ្រោះពន្ធ EBA ផ្ដល់ប្រយោជន៍ធំធេងដល់ប្រជាពលរដ្ឋខ្មែរដូច្នេះការទាមទាររដ្ឋាភិបាលខិតខំរក្សាឋានៈអនុគ្រោះពន្ធនេះគឺជារឿងត្រឹមត្រូវបំផុតក្រុមជនជាតិដើមភាគតិចភ្នងខេត្តមណ្ឌលគិរីក្រុងប្តឹងអភិបាលស្រុកអូរាំងលោកសៀកមនីទៅអង្គភាពប្រឆាំងអំពើពុករលួយនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតករណីរំលោភដីព្រៃអភិរក្ស300ហិកតាស្ថិតក្នុងដែនជម្រកសត្វព្រៃភ្នំណាមលាសហគមន៍ថាពួកគេមានភស្តុតាងនិងឯកសារច្បាស់លាស់ដែលបង្ហាញថាអភិបាលស្រុករូបនេះយកតួនាទីរំលោភយកដីព្រៃអភិរក្សដោយខុសច្បាប់ហើយការដាក់ពាក្យប្តឹងនេះនឹងធ្វើឡើងយ៉ាងយូរបំផុតត្រឹម2សប្តាហ៍ទៀតចាលោកនាងកញ្ញាជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំខែសុណងពីរដ្ឋធានី Washington កម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់អាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ